chộp chộp nè tất cả khán giả sủng rùa rầm sđap khnyom nè tất cả khán giả ประกาศ tí rung cham podcast nưng hay mên nè tất cả khán giả chăng cầm toan a pua jeung mien podcast muoy mun podcast nưng chăng nè tất cả khán giả mơ podcast nưng sân nư cầm đọ rầm tân nư podcast muoy tiet tâm jeung chênh nư pê khroy chăng tam đan tu sna ta podcast nưng mien ai ka lâng bai ok tim riep riep tha nơ sân Raven tới phốt tới ai xiêm riêm xiêm riêm tới tới vĩnh lịch hay tới vĩnh lịch yeah nè nè đời sao tại dương mình nè comment chớn là quát tha Raven vậy chớ là lấy giúp đọt đây mình quát chao là quát chao chao cúp chao nhưng đây như tới xiêm của mọi nên nhảy đi thả nữ ra mau đi để chắc đây như tới xiêm mọi người vậy cho mà vậy ớt ớt cái vậy cái vậy chứ chứ chỉ cả phụ nhóm chỉ cả phụ nhóm mà như bạn vậy rồi bơ sân chỉ nhảy thầm khía dương cắt khía dương ớt sao cắt nhiều chứ cắt nhiều vậy mà cắt nhiều cắt ấy nè hay tôi chỉ là phơ phơ xa lên cổ ma nữa à ok lắm chứ vậy thay dương cắt thoi plastic như này khi nhận nhận mình kéo lại hay lấy ớt nhám mấy đây nhám chết chẳng như thế cắt thay cá prapra plastic giờ nhầm hộp chọc cái đấy cái này nhầm chì chì cái này chì bò mòn chơi còn nói liên chat vừa bương xa rồi cậu má mạnh trời mà số xoá cũng đã tăng ngót một căn episode tí đọc bằng bấy và ngày mình đi to hình giấy thằng ngày đi cái dương châu mà cầm dương với nhau bà của má episode muốn bồi dưỡng bấy sập nhiều mà episode này dương miên cái lớn với nhau dương miên mà bận chẳng thế tiết podcast tới chỉ so không ai người bà vận tay ngon podcast này chính cooking show dương chính như thật chạy vậy tha mau xem biết mày mà làm bình đang màn ngày đi mày đấy mày làm mày thu luôn đó thu quá à thu mà sạch lại Australia mà sạch lại thế mày làm mà đa châu tia dục dục châu châu bị lụp lụp à anh lấy đi câu lo đây rồi châu tia hiện mong và mùi palit châu tia đã được kéo tia dừng dừng chả chả dừng châu hiện chút tí tới tạm bắt lo rồi lo rồi giờ sập châu tia rồi số còn lo tia dừng chẳng si dục ấy còn giờ còn hiện tại tinh si đây anh ấy bị muốn nhưng chẳng nhầm ấy dục dục chắc nhầm xa chim tàu từ kéo tinh đang dục ấy mau mang cái tay để lấy ở đây cho cái clean cho cái đạch buôn nó không tia khỏi bàn này anh ấy hả đồng rơi cá ấy rồi đơn cá ao dưỡng sầm rọt lỗ bàn ấy vừa thử ra thì cái phun sẽ do dưỡng giờ ai đã tia tay ngày đi khiêm mình sầm nổ mũi trong xua từ căn hăng thơ nó hăng thơ phiêu dương này phiêu dương này là sao có thứ chơi ghẻ bộ nhóm mà chẳng ghẻ lắm đấy cứ dương ớt thuốc ở trong đó ớt thuốc ai mà hai rồi mà chạy mà snut tập mà đo tập đo thuốc bay sai ớt cả khay đã khay để xì chả đi về chăm vô sờ bọ đã khơi được nam sang bạn từ ngày nay dương xua sầm nổ phiêu dương tình hoàng phiêu sầm mà ở đây hăng thơ thôi nhìn đến camera bắt kia đấy lỡ ngay ly ghẻ bây giờ mình chấm game ờ chấm nóng play game nóng play game ở đây car simulator bạn đi chô lan ở đây car mechanic car mechanic simulator car mechanic muối hay muối tiết miền ca nghe thăm mây khang scroll facebook ai gamer ờ anh cái lan à lấy chô topic lan mà xua mấy bạn lan nắng pê đẹp bốn bao ở đây luôn này bao vậy khó khủ khó ấy mấy nhá đắng đắng mẹ ơi bị thay bị chi khắng à bị chi luôn phở rí đây là toán này nhầm đập hơi nhầm kẹo mày đồ thay phở rí đây biết toán này chân láng mẹ bị chi tới cứ nghĩa khâu mà hay toán khắng bị chắc vì một tô phở rí vậy đó ấy mà nếu bị lop lên pho giá lên ấy bao giờ phở rí làm bối cho nó cọp cọp ghé anh ấy làm thân bấy pho xe xe này bị chọn lăng hia cả tè chọn là bảy phiền bên nhà cái này chạy thay một sân lấy cứ mau pính cứ mau liên game thay mấy cứ car simulator realistic graphic sao lấy mau pính mẹ mau thứ cá lấy cứ mau chua chua lan sọt mạn chừng mau pính đi cứ mau chừng đi cứ mà chạy lôi mong bạc lôi hết ở liền rồi miết ai tiếc tại lấy này đầu thập phiền thì cái gì lấy mình chụp nắng phơi một tàu và lấy nón lên tình tàu ai rồi là cái này nón nấy này anh cái đẹp tớ anh đi anh cái đẹp trăng tinh đấy đi mang mặt tớ lai là hồi lúc mà tớ trăng xoa mà tớ trăng ai nữa nhớ ắt tinh kia là lai kia mưa thôi chơi kia chụp nét đăng mà tớ chơi đá này kia OG cái lớp chi cái non môn
ចៃអឺអាចៃអាមិនយល់ទេអ្នកអ្នកអ្នកអរនេះបើពលខែនេះមកអាចរវល់នៅក្បាលព្រោះយើងអត់ដឹងថាធ្វើនិយាយពីអីហីតែនេះឡើយតើតែមិញឡើយតែនិយាយម៉ូតូតែសំខាន់នេះឥឡូវចង់បើថាឆ្លាញ់ឆ្លាញ់តោអីឥឡូវនេះលវិសព្រោះលវិសនេះចង់ទិញខ្ញុំឆ្លាញ់តែហុងដែរអូហេតុអ្វីហេតុអ្វី friend Macano អត់ឆ្លាញ់ឆ្លាញ់តែអាហ្នឹងមួយវាយើងមើលទៅវាវាលយចូលមកនិយាយចឹងដាច់លុយបាត់អើយយកកុំខ្វល់រឿងប្រែមិនសិនយើងខ្វល់មើលទៅម៉ាស៊ីនហ្នឹងម៉ាស៊ីនហ្នឹងតំណងតំណងមើលឥឡូវយើងនិយាយលើកយើងធ្វើមិនឲ្យលើកបើអូថោបើហុងដាបើហុងដា sponsor បើហុងវ៉ាមើលឃើញហ្នឹងអោតូនអ្នកមួយអូចោលមិននិយាយឯងដូចដូចឥឡូវកន្លែងមិញពលិបចោលសួរឡើយសួរឡើយឥឡូវមិនបានបានឆ្លាញ់ម៉ូតូតែម៉ូតូប្រភេទអីគេបើរងថ្ងៃមានម៉ូតូជាឥឡូវមិនបាច់មែនសិនម៉ាកអបាទយកប្រភេទប្រភេទទៅបាន Naked ឬក៏មិនម៉ូតូឆ្លាញ់ឆ្លាញ់ Naked តាមប្រសាហេតុតែពួកខ្ញុំនិយាយឆោបភេកហ្នឹងគឺពេលខ្ញុំនិយាយទៅមានក្រុមហ៊ុនម៉ូតូណា sponsor ពួកខ្ញុំនិយាយឈ្មោះហ្នឹងហ្នឹងឲ្យខ្ញុំតឡាយពួក6អ្នកតឡាយលក់ម៉ូតូអបានហ្នឹងឥឡូវឲ្យបងស្អីក៏ធ្វើឲ្យឲ្យលុយតែឆៅដែរតែលើខោវិញសិនមិនដោះដាក់ឡើងទេបាទអើដល់វ័យក្រុមក្រុមនេះលើដល់វ័យគេហៅចង់ចេញទ្រីបហើយអារបៀបថាលេចង់នៅផ្ទះជិះក្រៅវិញវល់តែចង់លេងតលេងតិចតិចលោឈ្មោះឯងបើមិនជប់លេងហ្គេមអីទេតោះដល់លេងអស់ចំណង់ផ្លូវហ្គេមអស់លេងមួយពីដើរទៅក្រៅនេះកន្លោខែនេះមាន live game អីខែនេះមានអើមែនខែ9ទេតែយើងបាត់លេងហ្គេមដូចមុនជួយអីទេប៉ុន្តែបើថាលេងយកសុបាយជាក្រុមយើងនៅលេងតែឥឡូវហ្គេមយើងដូចជាប្រហែលទៅឥឡូវយើង server យើងកំពុង in progress អឺកំពុងធ្វើអញ្ចឹងទីទៀតយើងអាច live game នៅ 5M អញ្ចឹងណាអឺពួកខ្ញុំចាំប្រាប់ដល់ថាពួកខ្ញុំស្ងាត់ live មួយរយៈរៀងខ្លួនហ្នឹងគឺពួកខ្ញុំកំពុងតែមានប្រជិចមួយដែរសម្រាប់ live ទាំងអស់គ្នាហ្មងស៊ូនអឺប្រជិចហ្នឹងគឺដោយសារគេឲ្យលុយដែរគេបានធ្វើអឺនិយាយរួមទៅលេង game លេង game ដោយសារគេអត់លេងដែរលេងអត់ដឹងយ៉ាងម៉េចណា game ហងៃឥឡូវគឺខ្ញុំអត់ងាយលេងលេងទេថាគេឲ្យលុយមិនលេងគេជួលបានលេងចាំប្រាប់ដល់អត់ថា logo ពួកយើងលើមិនពាក្យថាតោះលេងតិចទៀតគឺពួកយើងនឹងដោតោះលុយយើងអាចទៅលុយធ្វើបានអត់តោះជួលលុយតែមិនឯវិញនេះវាបបាក់ដែរលេង game ដូចខ្ញុំអញ្ចឹងត្រូវលេង game ថារបស់ត្រូវលេងអឺតែទៅដល់ឡុត spot មកវិញឥឡូវពងតេះវាថាឲ្យអាអើអមសិនហ្គេមយើងវាដាស់មកវិញឲ្យមានចំណងវិញចំណងអាអាក៏ពេញស្ពែម៉ូតូសូអ៊ីតហ្គេមមកវិញអូថ្ងៃស្អែកខ្ញុំទៅគុយមក YouTube មកគេលេងអញ្ចឹងដើម្បីឲ្យវាមានអារម្មណ៍ផ្លូវហ្គេមអញ្ចឹងឲ្យយើងទៅវាមានអារម្មណ៍លេងហ្គេមមកវិញដូចថ្ងៃខ្ញុំលេង Sport អញ្ចឹងខ្ញុំត្រូវដើរមើលថាអូគាត់គេលេងមកអីសប្បាយខ្ញុំទៅលេងឡើងវិញតា Sport ហ្នឹងលុយនិយាយរួមទៅហ្គេមនឹងមួយធ្វើឲ្យខ្ញុំស្រឡាញ់សម្ភារៈតាហ៊ានយោធាតែខ្ញុំនិយាយថាធីមពួកខ្ញុំក៏ប្រងរៀបលេង sport ដែរតែពួកយើងចូលលកគេចូលលេងចូលលកចង់ចង់វា community មួយមាន server មួយខ្លួនឯងនិយាយខ្មែរព្រោះធ្លាប់លេង server ថៃឯងចូលទៅគេនិយាយភាសាថៃគេនិយាយតែភាសាគេយើងនិយាយអង់គ្លេសមួយគេអីទៅញ៉ៃញ៉ៃគេបែរនិយាយពី server ទៀតហ្នឹងហើយតទៅបើកើត server ខ្មែរជេម៉ែគ្នាឯងទៅអើចុះអាហ្នឹងមិនមកក៏យើងស្ដាប់យល់ដែរគេហៅសុបាយអាហ្នឹងសុបាយមិនមកក៏ជេយើងតាប់យល់ឧទាហរណ៍យើងលេងនៅជនជាតិគេគេជេយើងយត់យល់យើងនៅ thank you អូខេសួរយសើបើគេជេគេ thank you ទេណោះអើតែអាហ្គេមមេទូរស័ព្ទហ៎ហ៎មេទូរស័ព្ទហ្គេមមេទូរស័ព្ទអាហ្គេមជេម៉ែនេះទៅហៅមេទូរស័ព្ទមេបោអូអូយល់យល់យល់អីគេអាក្មេងៗលេងច្រើនហ៎អើទៅបាត់ខាត់ខាត់ខាត់ដូគេតន់យកតន់យកធ្វើយាយថាញ៉ឹងអត់រេវផងដល់ពេលតែយាយមានអត់តែសាច់មួយអត់មានក្បាលមានកន្ទុយទេតន់ចាប់បោះចូលហ្គេមបាត់ថ្ងៃនេះសប្បាយតើយាយយើងផែនមកយើងវិញផែនមកយើងថាយើងមានផតខាសមួយតែពួកយើងតបប្រាប់ដល់ថាទៅណាទេពួកយើងរមុនពួកយើងធ្វើនៅកពតម្ដងអីឥឡូវនេះគឺពួកយើងទៅតំបន់មួយទៀតទៀតហើយតែពួកយើងតបប្រាប់ទេចាំពេលតែចេញឃើញហើយចេញឃើញហើយតែនិយាយទៅ plan លើកនេះគឺយើងអាចទិញជា vlog ឲ្យគ្នាមើលបានច្រើនទៀត plan យ៉ាងធំជាងមុនមកលើកនេះតែគ្រាន់ហេតុអីបាននិយាយពួកខ្ញុំប្រាប់អ្នកទាំងអស់គ្នាពួកខ្ញុំប្រាប់គឺមិនចង់ឲ្យអ្នកទាំងអស់ស្ដាប់ទេគឺចង់ឲ្យ sponsor ស្ដាប់ទៀតដើម្បីលុយទេមកណាស់ហើយនិយាយទៅឲ្យបើសិនជា sponsor គាត់មើលឃើញលើកហ្នឹងគឺបាន2បានទាំងតោះដើរលេង episode ទី1គឺយើងធ្វើដំណើរពីភ្នំពេញទៅកន្លែងដែលតំបន់ដែលយើងត្រូវទៅហើយមួយទៀត podcast ហ៎
អូតលុយវាយ៉ាធឿតបានណាហេយកអូសិនហ្នឹង spot ត្រង់វិញយ៉ាត់នេះតែតែយីមែនយីត្រង់ទៅតែរត់ដល់យីមានកែមកយីនិយាយរឿងស្អីយីហៅគេរៀបរឹករៀបរឹកតែវគ្គនេះយើងកលរបស់យើងកលរបស់យើងហ្នឹងអញ្ចឹងអ្នកនរគ្នាកុំភ្លេចតិចភ្លេចកលរពួកខ្ញុំអ่ะកុំភ្លេចយើលើនេះយើងតែមាន2ទី1គឺយើងនឹងធ្វើ podcast ទី2គឺយើងនឹងមានជាកតិចរីថ្មីមួយរបស់យើងដែលយើងអត់ទាន់បានធ្វើទេហើយយើងនឹងចេញកតិចរីហ្នឹងមកទៀតពេលដែលឃើញពេលដែលចេញមកអ្នកអរឃើញហើយបាទបើមិនជាពួកយើងធ្វើហើយវាអត់បានចេញបានតែថាអាហ្នឹងវាកតិចឲ្យវីដេអូហ្នឹងវាកតិចវាគ្រាន់តែជាកតិចដែលសារអាហ្នឹងហៅធ្វើម្ដងដែរណា Hunter តែអ្វីថតស្អាតពេកតើតោះស្អីវាញ់តែឥឡូវចង់សំបត់វិសោធន៍គ្នាយើងលេង Diablo តិចមើលថាមិនដេ Diablo អាហ្នឹងដូចខ្ញុំឃើញ podcast ណាលើកសួរម្ដងដែរឥឡូវសួរតួពីអាក្ដីមុនអត់ឥឡូវសួរអាក្ដីមុនណាវាបើកមូលនិធិបានវាបានលេងសួរស្អីមិនអត់បានលេងហ្នឹង Diablo ហ្នឹងបបោកគ្រាប់បោកលុយចូលនេះតែគ្នាបាន1000ដល់នេះយើងតែង7000តិនបាន1000បោកចូលគ្នាមែនអើបោកចូលនេះ7000ហើយលេងបានមហាមានម្នាក់2ថ្ងៃ3ថ្ងៃបើយក1000ហ្នឹងខ្ញុំទិញ AC ទាំងអស់គ្នាស្រួលយកហ្គេមអេតែបើយក1000ហ្នឹងមកធ្វើបច្ចេកយើងវិញកប់ហ្នឹងយកជូនណាមិននឹកឃើញអញ្ចឹងចុះអាណាគេអ្នកនាំអាឌីប្លូអាណាគេអាជួយដៃទៅអស់ហេយើងអញគេជ្រៀងអត់ចូលតែពេលហ្នឹងអញសម្រាប់ចិត្តត្រូវតែអញបើកមូលនិធិអញអត់ហ៊ានបណ្ដាក់ទុនអើវាស្មាតវារបៀបមានអី special យល់យល់ឆ្ងាញ់មកដែរដែរអត់ទេបើតែគេមួយវាគេហៅវាតាដៅកន្លែងលេងមានតាដៅតែបើអ្នកនៅព្យាយាមលេងគាត់ក្រាញ់គាត់លេងដល់សប្ដងៃឃើញនៅច្រើនតែហ្នឹងលេងក្រាញ់លេងងាប់ចោលហ្នឹងតែដល់ពេលវៃយើងវាទៅហើយវារយអ៊ីនធឺណិតបានពីច្រើនវាលេងរបៀបក្រាញ់ហ្នឹងហ្គេមដែលវៃពួកយើងហ្គេមក្រាញ់អត់ត្រូវទេដូចតែយើងចង់បានរបៀបឈៀលដល់ពេលទៅរបៀបក្រាញ់ហ្នឹងមានអារម្មណ៍ថាដូចយកពេលរបស់ចោលចុះនិយាយឥឡូវបើលេងហ្គេមបើលេងហ្គេមចាស់ចាស់មកវិញ difficulty ដែលស្រួលជាងគេមកអស់ដាក់ហ្នឹងលេងដឹងតែសាច់រឿងឯងបាច់ចង់ challenge មួយវាអត់ខ្វល់ទៅពេលឥឡូវគោះតុកមួយមកវិញណាកាមេរ៉ាគេថា Hunter ទៅពេលឥឡូវហៅតែ game ណាស្រួលហើយស្រួលហើយដាក់ hack ទៀតវ៉ាវ5ដុល្លារគេនៅនេះមើលមុខមែនយខ្ញុំខ្ញុំលឺ Discord ណាអា game ទីគេមែនអា game គេអា game ចេញទៅចេញអត់ដងចុះមកអាអូរ៉េឌីតទៅទៅដែរម៉ែយល់ developer កុំធ្វើអស់លុយមកព្រោះឲ្យលុយពួកហែកម្នាក់5រៀលតែហែកម្នាក់5រៀលយកមកលេងតែស្អីនិយាយមែនខ្ញុំតាំងពីទូចមកដល់ខ្ញុំប៉ុណ្ណេះខ្ញុំអត់ដែលខ្ញុំតាំងចរណៃថានឹងមិនលេងហ្គេមហែកហ្មងតែម៉ាក់ណាហ្គេមបាច់ស្នេហ៍ហែកយកសិនហែកហែកដែរបងហែកដែរបងអាគេហែកស្នេហ៍ហែកតែខ្ញុំចង់ឃើញអាបែបធូរណាមិនយកហែកទៅលេងមួយគ្នាយកហែកបាញ់គ្នាហើយហ្គេមគេគាត់ចិច្ចបោះសិតអាន់ទីឈីតអាន់ទីឈីឲ្យលេងហែក3ថ្ងៃអត់មានអាបែបហ្នឹងម៉ែអាថ្ងៃនោះខំរកហ្គេមមួយទៅអូអាចបានហ្គេមមួយបានលេងមួយអាវិសហើយលេងពីណាអាវិសពងបាយមិនមែនមកពុយអត់សោះហីហ្គេមទិញដាក់ដែរមកមានណាមិនមកលើខំកូនកូនអញមានអាវិសឈប់លេងប៉ុន្តែមិននិយាយថាអីណាពេលដល់កម្រិតរ៉េង1ចូលទៅ lobby ហ្នឹងគឺសុទ្ធតែហិចទាំងអស់ហ្មងមក lobby ហ្នឹងគឺហិចទាំងអស់ហ្មងចឹងមានន័យថាបើហ្គេមហ្នឹងបើអ្នកអត់លេងហិចគឺមនុស្សចម្លែកវិញទៅជារបស់រែវិញអាហ្នឹង boss អ្នកលេងប៉ុន្តែនៅរ៉េងមមណាតែតឡើងដល់កម្រិត1តើអូចឹងមានន័យថាហ្គេមនឹងតិចទៀតតែអ្នកអាណាគេអត់លេងហិចគេចាប់បែនមកបាច់ចាប់បែនណាអាអ្នកអត់លេងហិចចូលលេងបាទពីហ្គេមវាឈប់លេងបិទហ្គេមអីងាប់អញដល់ឯងលោតទៅសួរអេឌីតទ័រគេពងលេងនៅខាងក្រោយឯងចូលទៅសួរផ្លុកបានជិត50គីលបងមកដល់របស់ហ្គេមគ្នា100នាក់មិនស្គាល់ជិត50គីលហើយហ្គេមទៅចាញ់ហ្គេមមួយខែស៊ីសិនថ្មីរហូតមកតស៊ីសិនមួយអត់ដែរឃើញហ្គេមណាទុំចេញបាន4ខែមិន10ស៊ីសិនហ្គេមនេះបើតាមមើលទៅគឺគេដឹងផែនមុនអញ្ចឹងគេបើកឲ្យឆាប់បិទទៅវិញព្រោះពេលវេលាមានច្រើនទេពេលវេលាកាប់បានច្រើនអាឡូវថាអោចេញពីទិភានប្រធានបတ်ហ្គេមហ្នឹងថ្ងៃមុនយើងធ្វើ show cooking show ព្រោះ podcast នេះយើង release ក្រោយ cooking show មិនដែរ experience យើងគាត់ថានៅមានអីក្រោយទៀតទេទឹកទៀតវាអឺតែតោះមក cooking show ហ្នឹងយើងខ្ញុំគិតថាយើងរត់ដល់យើងធ្វើអត់ទាន់ចំ color យើងទេដោយសារវារបៀបពេលខ្លះពេលយើងធ្វើ video យើងតែងតែគិតអាពាក្យយើងនិយាយត្រូវរៀបពាក្យຫມាច់ពេលចាញ់ទៅវាຫມាច់ប៉ុន្តែពួក
ួកខ្ញុំមានអារម្មណ៍ថាពួកខ្ញុំចង់ធ្វើរបៀបឲ្យថ្ងៃក្រោយទៅរបស់របស់យើងឲ្យវាសមជា color របស់យើងមនុស្សយើងមិនធម្មជាតិវាមកឲ្យវាចេញអញ្ចឹងមកតែវាអត់គួរណាទៅរៀបពាក្យរៀបអីច្រើនអញ្ចឹងវាធ្វើវាបាត់ color របស់យើងវិញតែខុសគ្នាគឺខ្ញុំគិតថាវាបានចូល 70-80% color របស់យើងមកហើយប៉ុន្តែយើងអត់ទាន់ដល់គេហៅថាមានសមត្ថភាពធ្វើ content color យើងតែយើងបានលុយណាវាបាក់អញ្ចឹងស្រុកយើងហៀមស្រុកយើងមិនមែនស្រុកគេស្រុកគេមិនមែនស្រុកយើងនិយាយច្រើនខ្ញុំកើតប៉ុន្តែវិញចង់និយាយតែយើងនិយាយទៅ overall content វិញមេគាត់ថា content ណាដែលជា color របស់យើងសុទ្ធយើងColor យើងសុទ្ធគឺ color ពីមុន color មែនចង់និយាយថាវីដេអូណាដែលវីដេអូយើងធ្វើទាំងអស់អាវីដេអូណាដែល color យើងសុទ្ធយកចាំឲ្យវីដេអូច្រើនតែដឹងថាចំនួនពីមុនចំនួនដែលយើងអត់ទាន់មានលុយអាហ្នឹងគឺជារបស់យើងអាហ្នឹងអី you mean fall flat អាហ្នឹងយើងហ្នឹងអាហ្នឹងយើងហ្មង deal គ្នាប្រកាសប្រកាសវីដេអូណាដែលគេអត់ជួលយើងឲ្យថតអាហ្នឹង color យើងដែរដល់ឆ្លៃបាទយ៉ាងខកពីគេហ្មងបានអ្នកដែលគាត់មើលអ្នកធ្វើវីដេអូមួយមិនមែនស្រួលពេលមុននឹងចេញវីដេអូទៅគឺពួកយើងត្រូវ review មើលវីដេអូនោះម្ដងហើយម្ដងទៅនោះខ្លាចវាមានអាពាកណាដែលចេញទៅគឺវាត្រូវហើយមួយទៀតអារឿងគេអក្រៃវិរុទ្ធហ្នឹងហើយតែមើលមែនតើស្អីឥឡូវគឺយើងអត់អាចទៅខុសបានទេពួកតែខុសគឺត្រូវតែខុសគេឌីលហើយអូយ៉ាវាមករយៈហ្នឹងឃើញមានអ្នកខមមិនច្រើនហើយក៏ជាស្រ័យអ្នកទាំងអស់គ្នាដែលពួកកំហុសវាអាចធ្លុះទៅមួយមួយអញ្ចឹងណាព្រោះ editor ផងយើងហងពេលកាផ្នែកយើងវាមិនណោះដែរតែវាណោះវានៅមានចន្លោះមួយពីរអញ្ចឹងណាព្រោះឃើញមករយៈហ្នឹងឃើញគ្នាយើងឲ្យ editor ឲ្យប្រយ័ត្នមែនតើរឿងអក្សរវិរុទ្ធនិយាយរំទៅពួកយើងសប្បាយចិត្តនៅពេលដែលឃើញ audience របស់យើងវារីកមកចូលមកថែមថ្មីច្រើនហើយអ្នកខ្លះគាត់អត់បានដឹងពី color យើងច្រើនដូចបង KA គាត់មកយើងដាក់ទឹកឲ្យគាត់ផឹកអញ្ចឹងទៅតាមពិតនៅកន្លែងហ្នឹងវាចង់គេដឹងអត់ថាគេមួយគឺពួកខ្ញុំ support មកដូចបង KA អញ្ចឹងគាត់សុំផឹកទឹកមុនហើយគាត់ចូលនិយាយគាត់ផឹកអីទាំងអស់ពេលចប់ជាដាក់គាត់ហូបហ្នឹងហើយដាក់ទៀតអញ្ចឹងទៅតែមិនថាមានកន្លែងខ្លះវាមិនដូចអ្វីណាអស់មកឃើញលើវីដេអូអីចឹងនេះបើឃើញមានគេ comment ពីអ្នកដែរថាមិនបាច់បានអត់ដាក់ទឹកឲ្យភ្ញៀវហូបអញ្ចឹងតែឃើញអញ្ចឹងខ្ញុំគិតថាល្អវិញសម្រាប់ពួកយើងនៅពេលដែលពួកយើងឃើញ audience មកស្មៃថ្មីច្រើនដែលពួកគាត់ឲ្យ feedback មកយើងច្រើនដោយអក្សរាពីរត់ក៏យើងដែរ check យើងតែឥឡូវយើងចាប់តាម check វា improve យើងថែមទៅបានរបស់ទាំងអស់ហ្នឹងមក Yeah so anyway thank you អ្នកទាំងអស់គ្នាអាហ្នឹងគេហៅអីគេស្អីស្ថាបនាមិនភ្លេចបាត់ហើយរីកគុណដើម្បីស្ថាបនាដើម្បីរីកគុណតែក៏ goal ពួកយើងទៅថ្ងៃមុខពួកយើងកំពុងតែជាយើងពុតខ្លួនឯងឲ្យវាធ្វើម៉េចឲ្យទៅថ្ងៃក្រោយចូលជា color របស់យើងតែដើម្បីពុតឲ្យវាទៅជាបែបនឹងបានតតែ audience យើងខ្លាំងដែរពេលណាដែល audience យើងខ្លាំងគឺខ្លាចអត់អាចមកបញ្ជាយើងបានទេចាំយីតើយើងអាចនិយាយថាចេះវិញបានថាការងារក្រោយៗយើងសុំ client គាត់ជាការសោករបស់គាត់វិញពេលណាដែលយើងឲ្យ control អានេះយើងនិយាយអស់ហ្មងណាពេលណាដែលយើងឲ្យគាត់ control របស់យើងទាំងមូលអាហ្នឹងវាធម្មតាទេអស់ហើយយើងអស់យ៉ាងតិចក៏ 50% ទេ color យើងប៉ុន្តែអាហ្នឹងយើងយល់ថាទិសដៅរបស់គាត់គាត់ចង់បានទិសដៅទីផ្សារបច្ចុប្បន្នទីផ្សារទលំទលាយដោយអា color ដោយអា cooking show យើងនេះបើថាប្រើអា footage របស់យើងទាំងអស់ហ្មងគឺបើមិនស៊ីពុតតែមើលនេះជា color របស់យើងដែលវាសបាយហ្នឹងតែប៉ុន្តែសម្រាប់ទីផ្សារទាំងមូលអ្នកខ្លះគាត់អាចមើលមកឃើញមកជ្រុងហ្នឹងពួកនេះវាខ្ជះខ្ជាយមហោអត់ស្អាតអត់អនាម័យប៉ុន្តែយើងមិនមែន cooking show ដើម្បីហូបបានតែអីតែខ្ញុំចង់បានអានេះវាអាចយើងហាយឲ្យនិយាយពាក្យប៉ុតបន្តិចបើសិននិយាយ client គាត់ចង់បានណាគេម្នាក់ដើម្បីឲ្យទៅ shot out ប្រដាក់របស់គាត់អីចឹងទៅគាត់គួរតែទទួលយកពី color របស់គាត់ដែលធ្វើហើយរបស់ដែលគាត់ចង់បានគឺចង់បាន audience របស់គាត់ទៅហ្មងអញ្ចឹងនៅពេលណាដែលយើងព្យាយាមកែប្រែគាត់ច្រើនពេកធ្វើឲ្យវាបាត់ color របស់គាត់វាធ្វើ audience របស់គាត់ក៏អត់មើលដែរយេអញ្ចឹងវាធ្វើឲ្យប្រដាក់របស់គាត់ក៏វាអត់ boost ស្ថានហ្នឹងដែរអញ្ចឹងអាហ្នឹងវាខាត់បងទាំងពីរណាវាខាត់បងទាំងពីរពីព្រោះមានច្រើនពេលខ្លះ client គាត់មកអញ្ចឹងគាត់កែរបស់យើងច្រើនយើងប្រាប់យើងបានបញ្ជាក់មួយមុនថាបើសិនជាកែវាបាត់ color របស់ពួកយើងច្រើនអញ្ចឹងទៅវាធ្វើឲ្យ engagement ក៏វាអត់ទៅឡើង audience យើងក៏អត់ទៅពេញចិត្តអីចឹងទៅដល់ពេលចេញមកពុបវាទៅជាអញ្ចឹងមែនក៏ថាយើងមិនបានវីដេអូនឹងអត់ទៅល្អស្អីអីចឹងវាទៅជាអញ្ចឹងវិញយេព្រោះដល់ពេលយើងចាប់ផ្ដើមប្រាប់ថាអាហ្នឹងបញ្ហាហ្នឹងគឺមកពី design design មកគេមកសោច
ភាសាហ្នឹងមកពីកលាមានឌីស្តែនគេនិយាយតែនិយាយប៉ុណ្ណេះទំទោអរសៃអរសៃបកកែចុយអត់ទេផតខាសល្អតែបាយពីនេះឡើយអត់ទេយើងអានេះបានដឹងថាពេលអត់រេវិនទៅដឹងថាសំខាន់ប៉ុណ្ណាអត់នេះសบายអ่ะនិយាយអត់រេវិនសบายអត់ទេកពិត រេវិនទៅដឹងមួយយើងក៏បានកលើអញ្ចឹងដែរតែសារមួយរយៈហ្នឹងយើងបើនិយាយស្រួលទៅយើងវាភ្ញៀវច្រើនភ្ញៀវច្រើនយ៉ាដល់ពេលអត់ភ្ញៀវគេសบายអត់ទេអាអូនហ្នឹងនិយាយច្រើនមកនិយាយទៅអូបងថ្ងៃថាមិញពេលអត់ភ្ញៀវសบายមែនឡើងមានភ្ញៀវមកអញ្ចឹងហៅគេលើក្រោយកន្លែងមកមិនមកអូយអាយសួរងាយអាយណែតែណែនាំភ្លើងណានិយាយគេ player ហ៎ឥឡូវតមកបងតយូរទៀតតសាច់ការយើងមកណាំជំនួយគួរក្បាលឃើញតោះលេងផងគួរអន់ចៃមកមួយគួរណាស់ໃຫយភ្លេចចឹងហើយមួយឆ្នាំជំនួយកាពះព្រោះ DS ឲ្យមួយ Hunter សួររហូតណាដាក់មកមកឥឡូវយើងអត់ទេនិយាយមិញនិយាយតាក់តងមួយ client ជាមួយការងារ content យើងហើយមិនផ្ដាល់ច្បាល់មិញចាំអត់ចាំដល់និយាយតងមានដំណោះស្រាយឬក៏មិនឬក៏អីមិនអូអត់ទេចាំបាយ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 ឲ្យបងនេះអីវិញបងកែតើមែនអត់មានជួអីវិញពីបាយហួរអន់ចៃមកបាទសំជាពួកយើងមិនបានសែបគ្រឿងញៀននេះទេបាទបាទខ្ញុំសែបដែរសែបចេកចេកចេកពុកបាទដាក់ចេកច្រើនពេកបាយដែរអត់ទេមិញផ្សែងធូកហត់ច្រើនពេកអញ្ចឹងអ្នកនរគ្នាឃើញគំរូឯងកុំស៊ីចេកឈ្មោះមកច្រើនពេកអ្នកគួរកុំស៊ីហើយនិយាយមកឡាទេយើងនិយាយតទៅនឹង feedback video cooking show នឹងព្រោះខ្ញុំចាប់អារម្មណ៍ថា color នេះគឺយក color ដែលអីហើយពួកខ្ញុំចង់បានហើយយើងទុកខ្លះយើងដាក់ខ្លះទៅក្នុងវីដេអូដែលនិយាយសួរស្ដាប់ទៅយើងធ្វើម៉េចឲ្យ client គាត់ពេញចិត្តជាមួយ work របស់យើងដែរគ្រាន់ថាអានេះបើក្នុងចិត្តខ្ញុំហ្មងខ្ញុំឃើញអា cooking show potential សម្រាប់គ្នាយើងមែនតើថ្ងៃមុខណាប៉ុន្តែខ្ញុំមិនដឹងថាទីផ្សារវាមិនទេដោយសារអីដែលយើងធ្វើវារៀងគេហៅថានៅបន្ទាត់អាបន្ទាត់ដែលអាជើងយើងនេះជ្រោះណែនេះអាបើយើងលេងបោះសាច់បោះអីញ៉ៃញ៉ៃពេកយើងចូលជ្រោះហើយចាបើយើងនៅឯងឯងទៅវានៅនឹងអាបន្ទាត់ហ្នឹងអញ្ចឹងខ្ញុំថាបើសិនជាយើងខ្ញុំពងគិតថាអូបើគ្នាយើងចង់ធ្វើអា cooking show ហ្នឹងទៅមុខទៀតតើយើងត្រូវមានវិធីម៉េចឲ្យនៅលើបន្ទាត់ហ្នឹងហ្មងអត់ឲ្យក្រោយបន្ទាត់ហ្នឹងទៀតទេចាចាំមានថាយើងធ្វើប្រដាក់យើងធ្វើយើងទៅយើងទៅទប់យើងកុំប្រឡែងទាំងអស់ដល់ពេលលះពេកទៅវាអាចជ្រុលចាយើងធ្វើឲ្យមានតម្លាភាពអីណាមួយមនុស្សប្រុសទៅចំអិនមកហូបឲ្យសិតពោះអាលេងហ្គេមតែធ្វើអីស៊ីហ្នឹងខ្ញុំកុំនិយាយមនុស្សប្រុសយើងនិយាយអ្នកលេងហ្គេមតែសុំទោសអ្នកទាំងអស់គ្នាដែរអ្នកដែលមើលអាវីដេអូគុំឈោគេលោមមានអ្នកខ្លះក៏មានអារម្មណ៍ថាអូពួកនេះវាខ្ជះជាមហូបហូបឲ្យញ៉ាំណៃតែពេលធ្វើឲ្យពួកខ្ញុំញ៉ាំអស់ទៅតែពេលឲ្យមែនអ្នកនរគ្នាមហូបហ្នឹងគឺបានទៅនេះចាស់ទេហ៎ចាស់ទេហ្នឹងដាក់ឆ្កែស៊ីដល់ខាត់បងអីផងដល់ខាត់បងអីទេពួកយើងអត់មានបានបោះចោលវាមិនស្បាយចិត្តទេ food waste វាអត់វា advice និយាយទៅឆ្កែ feedback ឲ្យទៀតហ៎ឆ្កែ feedback វាសុបាយបកអត់ទុយទៀតជួយតែណាបានតែហ្នឹងយើងគិតថាយើងគិតថាអា cooking show ឬអាតោះសាក់ហ្នឹងវាអាចជាអីមួយដែលយើងគេហៅថារកចំណូលបានខ្ញុំគិតថាដូចថាឥឡូវយើងបកកែកគ្នារឿង color យើងនេះអត់ព្រោះតោះសាក់ខ្ញុំគិតថាបើគ្នាយើងទៅសាក់ធ្វើឲ្យគេវាយប្រដាល់ធ្វើកីឡាធ្វើអីក៏គ្នាយើងរៀង borderline ដែរតោះដែរពួកអត់គ្នាយើងអត់ធ្វើ content ធម្មតាខ្ញុំជឿឯងគាត់ថាតោះសាក់សិនព្រោះតោះសាក់តោះសាក់សិនចាអឺប៉ុន្តែយើងដូច DA និយាយចឹងពេលដែលទៅដល់កន្លែងមួយដែលយើងថាវាលើសពេកយើងចេះទុកខ្លួនឯងអាហ្នឹងគ្នាយើងមិនមែនដំណាក់កាលនេះមិនមែនចេះលះទៅណានិយាយរួមទៅបើយើងអត់ទុបក៏ editor យើងទុបឲ្យដែរហ្នឹងហើយហ្នឹងហើយថាដល់ខុកខេងរបស់យើងខ្ញុំគិតថាប៉ុណ្្នឹងបានវាមិនខ្លាំងពេកវាមិនខ្សោយពេកវាឲ្យត្រូវ color របស់យើងមកវាមិនមកវាគ្រាន់បើជាងអាក្នុងខេកធ្វើពីរូមតែខ្លាចតែប៉ុណ្្នឹងហើយបើគេទទួលយកបានទៀតវាពិបាកបន្តិចសម្រាប់ពួកយើងវិញព្រោះយើងត្រូវបត់បែនឲ្យមិនមែនជាយើងយើងព្រោះវាអត់លះមែនតែបើឲ្យគ្នាយើងធ្វើម្ហូបឲ្យញ៉ាំបានហើយខ្ញុំគិតថាអត់កើតទេហ្នឹងតែ
បានឈានបន្ទាបានអាហ្នឹងបើដឹងបើដឹងបើ audience ទូទៅផែមើលបានតែបើ fan យើងរងអីតែវាធម្មតាពេកខ្ញុំគិតថា YouTube អាចទទួលយកបានតែបើ Facebook អត់កើតទេធ្លាយមកធ្លាយអានឹងធ្លាយមកខ្ញុំខ្ញុំនៅអត់ទាន់គេអត់ទាន់អា social យើងអត់ទាន់អាកាត់បាច់របៀបដូចវីដេអូនោះឲ្យធ្វើទៅប៉ះពាល់ក្មេងៗមើលធ្វើមិនរູ້តាមតែតាមពិតនៅលើ social គេបានបែងចែកឲ្យអាយុក្រុម4 10ឆ្នាំគឺអត់ឲ្យព្រើទេជាក្នុងយាមយើងជាឪពុកម្ដាយយើងជាអ្នក control ទៅលើពួកគាត់វិញមិនតែនៅសង្គមយើងឥឡូវនិយាយហាក់និយាយឲ្យនេះទៅគាត់អត់ទាន់បែងចែកដាច់ខ្លាំងណាបានបែងចែកដាច់ត្រឹមតែ5ឆ្នាំកាន់ទូរស័ព្ទអស់រលនឹង iPad ហងឯហងយេរឿង social media មួយគឺក្មេងដែលនៅក្រុម3 10 4 10ឆ្នាំគឺគេឲ្យប៉ះហ្មងយេតើកោមែនឡានទីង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 តែមកកោមែនឡានមានអីណាពួក social media វិញក្មេងដល់ក្មេងឆ្នាំអីក៏មើល TikTok ដែរហេគេប្លាតហ្វមគេមានអាយុរបស់គេណា YouTube Kids YouTube Kids អីតែខ្ញុំបញ្ជាក់អ្នកទាំងអស់គ្នាតោះលេងគឺក្មេងមើលអត់បានទេណា content យើងគឺអត់កើតទេវាពិបាកជ្រាបតិច content យើងគឺធ្វើសម្រាប់ Gen Z ប៉ុន្តែពេលដែលយើងចាប់ផ្ដើមផុសវីដេអូគឺស្រួលដែរវីដេអូ made for kids អត់យើងដាក់ no ហ្នឹងព្រោះនៅពេលផុស YouTube វាមានហ្នឹងហើយវាឲ្យយើងរើសទៅយើងហ្នឹងមិនសម្រាប់ឲ្យក្មេងហ្នឹងមិនមែនសម្រាប់ក្មេងហ្នឹងដល់ចង់ដឹងធ្វើក្មេងឲ្យមើលហើយយើងដូចជាមានលើ Facebook ជាមួយ YouTube ហើយសម្រាប់ Facebook យើងមិនបាច់កំណត់ពីព្រោះ Facebook ចាប់ពី3 10 4 10ចុះក្រោមគឺប្រើអត់បានតែអាបញ្ហាមួយទៀតអាបញ្ហា Facebook ដូចពេលគេកាត់ short មកម្ដងដងតែពេលគេកាត់អត់អស់វាអាចទៅជារឿងផ្សេងមួយទៀតយាយវាអាចដូចវា no contact ទៀតដូចគេមុនរឿងឆុងគាត់មិននិយាយតាក់ទងជាមួយនឹងរឿងលក់កូនអូយាហើយគាត់មិននិយាយតែប៉ុន្តែដល់ពេលយើងកាត់ទៅមក short យើងគ្រាន់គេចង់ឲ្យគេមើលពេញតែហ្នឹងវាក៏ mistake របស់យើងដែលយើងកាត់អត់បានគ្រប់ជ្រុងជ្រោយដល់ពេលកាត់ចូលពុបគេមកនិយាយថាកូនគាត់ចិញ្ចឹមចង់ងាប់ free មែនប្រហែលមិនឲ្យគាត់មានសមត្ថភាពទៅយកកូនគេបានទេមែនតែថាពេញហ្នឹងពេលពួកយើងនិយាយគឺមែនអញ្ចឹងឯងមានតែពេញរបស់យើងដែរ full contact ហ្នឹងអានោះវាជាមួយជ្រុងវាបាក់ដែរដោយសារយើងគេហៅថាយើងធ្វើជាមេតិកាពាក្យខ្មែរយើងដែលយើងប្រហោះទៅផាប់ public គាត់ទទួលគាត់ស្ដាប់មិនប្រកាសថាអ្នកគាត់យល់លេចយើងអញ្ចឹងបាននិយាយទូទៅហ្មងអ្នកដែលអ្នកធ្វើ content ពួកគាត់មិនមែនកំណាញ់អត់ឲ្យគេយកទៅផុសតឯងប៉ុន្តែខ្លាចត្រង់មួយដោយសារតែ audience ខុសគ្នាដែលអាចទទួលយកបានដូចគ្នាឯងអញ្ចឹងដល់ពេលដែលចេញទៅលើកន្លែងផ្សេងវាធ្វើឲ្យវាចាញ់ទៅជារឿងមួយដែល feedback មកផ្សេងអញ្ចឹងដែរឬមកអាចបំផុសឲ្យវាចាញ់ជារឿងមួយទៀតអញ្ចឹងដែរយើងនិយាយសាមញ្ញទៅដូចអ្នកញ៉ាំបន្លែអ្នកញ៉ាំសាច់និយាយផុសវីដេអូដល់កន្លែងអ្នកញ៉ាំសាច់ទេតែអ្នកញ៉ាំសាច់អ្នកញ៉ាំបន្លែយកទៅផុសនៅកន្លែងញ៉ាំសាច់ញ៉ាំបន្លែអញ្ចឹងទៅវាទៅជារឿងផ្សេងមួយទៀតវាអាចទៅជា viral អានេះមិនតាមចាំលោកមុនយើងអត់យើងអត់និយាយថាវីដេអូណាមួយតែមិនមានគេយកទៅផុសទៅអត់ផុសទៅគ្នាយើងនិយាយរៀងលឹះលោះទៅនិយាយទៅយើងធ្លាប់ viral ហ្នឹងហើយវីដេអូប្រើ green screenមានផតខាសមួយហ្នឹងហើយហ្នឹងហើយមួយស្អីណាហ្នឹងហើយហ្នឹងហើយតទៅហើយមានផេកមួយគាត់យកទៅរីផុសតអញ្ចឹងទៅតទៅអញ្ចឹងទៅនៅក្នុងខមមិនហ្នឹងទៅផ្សេងអានេះមិនរីផុសទេគាត់យកទៅអេឌីតទៅដាក់ខនថិចផ្សេងហ្នឹងហើយនេះគាត់ថានេះខនថិចផ្សេងគាត់មិនធំដែរយករបស់យើងទៅផុសរីគាត់យកទៅផុសហើយគាត់ទៅកែវាចេញជាមួយទៀតអាហ្នឹងបើសិនជាតាមច្បាប់គឺពួកយើងអាចប្តឹងបានតែគ្រាន់ថាពួកយើងអត់មាននេះពួកយើងគ្រាន់ពួកយើងអត់ចង់បានអញ្ចឹងបើសិនជាមានពួកយើងសប្បាយចិត្តពេលដែលគេចែក content របស់ពួកយើងតែពួកយើងសុំឲ្យដឹងមុនថាយើងធ្វើអីទៅពួកយើងអត់ប្រវល់ទេតែពេលធ្វើរបៀបថាយើងផុសចង់បាន engagement ធម្មតាបានបើថាយើងទៅផ្សាយអីរបៀបថាដូចដាក់ពាណិជ្ជកម្មដាក់អីក៏ពិបាកដែរហ្នឹងហើយបងវាលើសពីរបស់យើងដែលយើងអនុញ្ញាតបើយើងអាចយក share តក៏ជា knowledge ដែរអ្វីដែលពួកយើងនិយាយទៅមានប្រយោជន៍ឬក៏សប្បាយយើងអាចយកទៅ share បានអាហ្នឹងបងយើងមានអីទៅ copy រ៉ៃញ៉ៃញ៉ៃទេប៉ះឥឡូវនេះយើងពិភាក្សារឿងហ្នឹងត្រូវដោយសារមើលយើងប្រឹងធ្វើឡើងវិញពីដើមឆ្នាំឯងឆ្នាំមុននេះបតោះលេងគឺ podcast យើងវាឡើងដល់កម្រិតមួយដែលថាមានអ្នកទទួលយកច្រើនអ្នកស្ដាប់ច្រើនអ្នកមើលច្រើនក្នុងកម្រិតណាមួយខ្ញុំមិនដឹងប៉ុន្តែខ្ញុំមានអារម្មណ៍ថាពេលណាដែលគ្នាយើងមានអី sensitive គឺធ្លាយមានធ្លាយមួយមួយដូចមុននេះណាការយើងកាលមុនយើងធ្វើនៅ YouTube របៀបមកក្រុមយើងទូចវាសេរីប៉ុន្តែឥឡូវគឺអត់បានទេឥឡូវសារ៉ៃអត់បានដោយសារគេចាំកាត់យកអាឡៃហ្នឹងគឺនេះទៅវាមានល្អមានអាក្រក់បើថា fan គេល្អទៅគាត់កាត់ទៅរបៀប vibe ដែលសប្បាយឬក៏មានចំណេះដឹងយើបើថាអ្នកដែលចាំដែលរិះគន់គឺផ្សេងកាត់រិះគន់ផ្សេងកាត់របៀបគឺយកតែកន្លែងអាក្រក់ហើយកាត់អត់ full contact ទេ
ប៉ុន្តែចឹងបានថាអាកន្លែងតាក់ទងរឿងហ្នឹងមនុស្សវាមានផ្សេងគ្នាអ្នកខ្លះគេមើលហើយគេឆ្ងល់គេទៅមើលវីដេអូពេញទៀតដើម្បីបាន contact អ្នកខ្លះគាត់មើលតែប្រព័ន្ធហ្នឹងទេគាត់ខ្វល់រឿង contact គាត់លះយកអាហ្នឹងវាចឹងបញ្ញខ្ញុំឃើញបញ្ញគេរឿងចាស់គាត់រឿងចាស់ចាស់ហើយគាត់ជឿតែតាម Facebook ដែលគេឲ្យប៉ុណ្ណាគឺគាត់ជឿប៉ុណ្ណាហ្នឹងហើយនេះរឿងសង្គមហ្នឹងឯងគឺចឹងដែរគេឲ្យប៉ុណ្ណាគាត់ជឿប៉ុណ្ណឹងគាត់អត់ស្វែងរកនៅរឿងមួយទៀតដែលគេបាញ់ចាក់អត់ទាន់ដាច់មកខែជាមួយនឹងការរៀបចំមុនយ៉ាងដូចអូអូអាហ្នឹងក៏គ្នាយើងគួរនិយាយដែរចាំបាញ់ខ្ញុំប្រាប់ដល់អស់ថាលផតខែរបៀបដូចយើងគ្រាន់តែអង្គុយនិយាយគ្នាលេងទូទៅដូចយ៉ាងទៅអង្គុយហាងកាហ្វេណាអត់ចែកវែកញែកគ្នាពីនេះពីនោះអញ្ចឹងដែរវាអត់មានជាការរៀបចំឬមកទៅរីសឺ ච් ទៅអីច្រើននេះអត់មាន script ហ្នឹងអត់មានអត់ record stop record stop គឺអត់ទេអញ្ចឹងពួកយើង sorry ផងបើសិនជាពេលខ្លះធ្វើឲ្យអន់ចិត្តដូចរបៀបយើងមកញ៉ៃមួយភ្នៅយើងនិយាយកាត់ភ្នៅតាមប៉ុណ្ណឹងវារបៀបដូចយើងនិយាយខាងក្រៅយើងអត់បានដឹងផ្លូវមុនថាអូកន្លែងណាដែលត្រូវចូលរបស់យើងកន្លែងណាត្រូវចូលរបស់គាត់ទេយ៉ាហ្នឹងវាចង់មែនដូចស្អីពេលខ្លះយើងនិយាយទៅគាត់យើងអត់ដឹងថាគាត់និយាយចប់ទេចូលទៅប្លុកបាទគាត់គាត់និយាយមកទៀតទៅវាអាចកាត់គាត់ហើយរឿងពាក្យភាសានិយាយក៏ដូចជារឿងការ detail ឲ្យខ្លាំងពេលខ្លះពួកយើងក៏អាចនិយាយទៅវាខុសដែរដូចស្អីវាមិនមែនជាការទៅ research ឲ្យយកមករៀបចំធ្វើឲ្យពួកយើងនិយាយតាមកបាយរបស់យើងដែលបាក់យើងបានមើលឃើញអញ្ចឹងទៅយ៉ាហ្នឹងវា share opinion បើមានកន្លែងណាខុសឆ្គងអីណាអាច feedback ពួកយើង comment ទៅពួកយើង fix តាមក្រោយអញ្ចឹងទៅហើយណាមួយណានេះត្រូវបែងចែកមួយ podcast មួយទៀតបទសម្ភាសយ៉ាហ្នឹងហើយវាខុសគ្នាហ្នឹងផតខែដូចរបៀបដូចនិយាយខ្ញុំបន្តពីមេញដូចយើងនិយាយវាថាយើងនិយាយលេងគ្នាមួយក្នុង Discord ទៅយើងនិយាយឈៀលលេងហ្នឹងហ្នឹងហើយយើងនឹកឃើញប្រធានបទអីយើងនិយាយមកដូចអ្នកដូចគេបើគេដាក់ផតខែមកគេដាក់ប្រធានបទគេមកនិយាយពីផ្កាយអញ្ចឹងផតខែគេនិយាយអ្នកនិយាយពីផ្កាយហ្មងទៅអាហ្នឹងគេវាថាគេនិយាយពី topic អីមួយបើពួកយើងគឺ random topic ពួកយើងវាថាបើឲ្យ game សុទ្ធគឺអត់ទៅរួចទេស្អីពួកយើងមិនហងៃមិនលេងហ្គេមរហូតទេគឺយើងអាចមានមើលដូចហងៃពួកយើងនៅក្នុង Discord មើលម៉ូតូមើលឡានមើលអីចឹងណារបៀបអានេះយើងចែកចំណេះដឹងគ្នាទៅវិញទៅមកចឹងទៅពេលយើងដឹងរឿងអីផ្សេងយើងចែកគ្នាបន្តទៀតយល់ដូចនេះអត់ឃើញថាវត្តខែនេះពេលបើកបើកឃើញឈួតឈួតចឹងទៅអត់ពេលមកដល់ហើយគឺយើងនិយាយ topic ផ្សេងចឹងទៅវា vibe វាតាមពេលតាមវេលាហ្នឹងដែរមានពេលឈួតពេលជាពេលទីទៀតឃើញពួកយើងឈួតទៀតចឹងផ្សារតែទៅយន្តគឺពេលដែលចូលដល់សាច់រឿងត្រូវនិយាយនិយាយផ្លុកទៅយ៉ាងនេះខ្ញុំសើសើសិចចាខ្ញុំតែខ្ញុំចង់ឲ្យអ្នកនរនេះចាប់ដើមឲ្យតម្លៃទៅលើអ្នកដែលគាត់ផលិតវីដេអូដល់សារការផលិតទៅលើវីដេអូវាមិនស្រួលដូចពាក្យគេនិយាយថាអូអានេះខលថតវីដេអូបានលុយតាមពិតវាមានរឿងនៅពីក្រោយជាច្រើនដែលវាឈឺក្បាលមែនទែនអ្នកនរនេះតម្រុំតែយើងទៅយកលុយនឹងបានណាអូតាំងណាបងមែនវាពិបាកមែនស្អីយើងត្រូវរៀបចំ script ពីចាប់ content idea ដែលត្រូវធ្វើមិនប្លង់នឹងត្រូវដេកគិតទៀតមិនមែនថាទៅភ្លាមទៅអាចថតចេញភ្លាមយីត្រូវដេកគិតថានឹងយីត្រូវធ្វើម៉េចដើម្បីវាចេញអញ្ចឹងហើយតែ idea តោះ cooking នឹងគឺយើងដេករហូតនឹកតែដូចតាំងដើមឆ្នាំមកតាំងវាចេញតោះលេងទៅតោះសាក់នឹងយូរហើយបងហើយចេញតាំងធ្វើ cooking គឺចេញគេទៅគឺត្រូវការចំណាយពេលវាយូរតែដើម្បីចេញមកវីដេអូហ្នឹងអានេះបងខ្ញុំសុំនិយាយឲ្យឆ្លើយហ្មងបើសិនជាអ្នកនរគិតថាអានឹងស្រួលអ្នកនរសាក់ធ្វើ2 3វីដេអូខ្លួនឯងមើលអានឹងដឹងអានឹងយើង experience យើងឲ្យវាស្គាល់ថាជាតិវាធ្វើអ្នកផលិតមេតិកាអាចនឹង refresh គ្រប់ពេលដូច live one នេះគេដល់ពេលលាគេត្រូវ burn out ចឹងគេទៅដើរលេងអញ្ចឹងទៅប៉ុន្តែមានចោលអារម្មណ៍ពេល raven ទៅដល់នោះមនុស្សថ្មីហ្មងចេះថត TikTok ចេះអីណាមនុស្សណាស់ណាមានពេលថតដែរប៉ុន្តែថតអត់ចេញពេលទៅដល់នោះថតមាន TikTok ទៅដល់នោះវាបរិយាកាសថ្មីនេះដូច TikTok តោះនិយាយនឹងតិចទៀតឡើងនៅហ្នឹងឯនេះអត់យូរទេតែពេលតិចទៀតមានបាត់ចិត្តហ្នឹងអ្នកនេះឃើញ24ខែក្រុងអូយគាត់ណាស់ឡើងទៅនិយាយថាមិនគឺចឹងហ្នឹងគាត់តោះមានបាត់ចិត្តធ្វើចាអត់មានលុយនឹងចេញចាពួកខ្ញុំខំប្រឹងរៀនស្ទូឌីយោនេះឃើញពួកខ្ញុំរៀនហើយពួកខ្ញុំចង់មូទៅក្រៅវិញវា environment វាដូចគ្នាវាអារម្មណ៍វាមិនចង់នៅដែរដែរតើបងខ្ញុំចង់និយាយថា professional ដូចគេដូចឯងតែមើលយូរទៅមានអារម្មណ៍ថា vibe ហ្នឹងធ្វើឲ្យយើងវាហាប់អត់អៅអត់ចង់ធ្វើការមានអារម្មណ៍ថាដូចនិយាយមក formal ពេកវាអត់សប្បាយវាអត់ enjoy ការងារដែលយើងធ្វើយេបមានអារម្មណ៍គ្នារបស់ពួកខ្ញុំគឺចូលអា color formal គឺដាក់ត្រូវបាទរោករ៉ាអាពាក់ប៉ាពេកតាមហ្នឹងបាទអីម៉ៃមួយនិយាយ5នាក់អីអាហ្នឹងហ្មងនេះអាហ្នឹងឡយអាម៉ៃមួយនិយាយ5នាក់អឺបើវាអត់កៀងហ្នឹងនិយាយអីមើលមកគេហើយពេលឥឡូវដក clear ភ្នៀវចឹងមានអារម្មណ៍ relax ឯ podcast យើងមានអារម្មណ៍ថាសប្បាយឈៀមានអារម្មណ៍ដូចនិយាយគ្នាធម្មតាក្នុង Discord ហ្នឹងតែបើមានshare screen បានឲ្យដាក់មតោឲ្យមើលទៀតនេះអានេះគួយមើលមតោហើយចុះ screen នោះហេតុអីមិនយកធ្វើអញ្ចឹងទេធ្វើបានអី preview យើងបាច់ preview ទៅតែយកតរអស់ភ្នៀវណា
វាយើងទៅគាត់ឡាយើងចង់យើងនៅច្រើនណាចង់ចិច្ចស្ប៉េសមួយដើម្បីឲ្យគ្នាយើងបានអង្គុយឈៀលម្ដងព្រោះដងរេះបានដើមនិយាយអស់ហើយជារួមទៅខ្ញុំចង់ទុកបន្លោះមួយទុកបាញ់កលើចូលវិញយើទៅពេលនេះពេលនេះអ្នកនេះខមមិនថាមិនបានអត់ហៅអ្នកនេះមិនបានហៅអ្នកនោះស្ទឹកតែនៅក្នុង plan ពួកយើងទាំងអស់តែគ្រាន់តែថាពួកយើងអត់ចង់ឲ្យ podcast ហ្នឹងតែជា podcast មួយតើមានភ្ញៀវអត់ពួកយើងធ្វើចេញពួកយើងចង់ឲ្យមានតាមមួយ session មួយ session អីចឹងដែរមានពេលវេលាដែលពួកយើងត្រូវដាក់ពួកយើងដាក់អីចឹងដែរតែមែនទេ design ពីចាំខ្ញុំឃើញ comment មែនអ្នកខ្លះគាត់ឲ្យហៅអ្នកនេះអ្នកនោះពេលហើយដល់ពេលដល់ពេលយើងអត់បានហៅគាត់តាមអ្វីដែលគាត់ comment គាត់ថាយើងគ្រាគេគ្នាឯងគិតទៅផ្លូវចឹងវិញគាត់ថាចឹងវិញយើងអត់ដែរគិតចឹងទេព្រោះពួកយើងតាំងដើមទៅអត់មានប៉ាក់ពួកអីទេគឺបើថាត្រូវហៅគឺហៅតែម្ដងមួយទៀតភ្ញៀវយើងអត់មានផែនអីដែលជាលក្ខណៈលីសឲ្យផងអ្នកទាំងអស់របៀបគេហៅថាអូខេបើអារម្មណ៍យើងទៅផ្លូវតែមួយយើងធ្វើហៅដូចយើងនិយាយ example ដូចប្រូឈុងហ្នឹងហើយជួបគាត់ម្ដងលើទូជួបគ្នាកន្លែងរំវងហ្នឹងជួបគ្នាកន្លែងរំវងស្អីឡើងផតខែជួយរំវងរំវងមើលមុខគ្នាតិចតួចប្រូផតខែប៉ុន្តែនេះបើយើងនិយាយគាត់ស្គាល់យើងយើងស្គាល់គាត់មិនតែដល់ជួបក្រៅជួបលើកទីមួយលើទូខៃមកផតខៃហ្មងនិស័យអាហ្នឹងពួកខ្ញុំចង់បានអញ្ចឹងហ្នឹងអ្នកទាំងអស់លក្ខណៈថាអូខេភ្ញៀវ happy មួយយើងយើង happy មួយគាត់អូខេឥឡូវអ្នកឯងធ្វើខ្ញុំធ្វើយើងធ្វើយ៉ាហើយភ្ញៀវពួកយើងយកមកពួកយើងអត់មានទៅជីកកាយណាប្រវត្តិគាត់ហើយចំពេលគាត់កំសត់គាត់អីណាណែអស់មើលបង KX មកដល់ព្រោះឃើញអ្នកខមមិនច្រើនខ្ញុំថាមកផតខាសនេះគេថាគាត់អាចនឹងយំអីចឹងលើហ្នឹងហើយអត់មើលបើវាអត់មានតលាប់ឆ្កឹះគេបងបងនិយាយយំសត់ខ្ញុំខ្ញុំលៀមយូរហីគេមកយំមកយំមកខ្ញុំលៀមយូរហ្មងសាហាអេផ isode នេះចូលផតខាសពួកយើងគឺតែភ្ញៀវមកគឺពួកយើងធ្វើភ្ញៀវនឹងសុបាយហើយបើពោះភ្ញៀវនឹងកំពុងពិបាកចិត្តទៀតមកមកនេះមកចង់និយាយមកដូចកន្លែងរំសាយទុករបស់ពួកគាត់អញ្ចឹងពីច្រើនយើងឲ្យគាត់មកបើក open មកនិយាយ open មកនិយាយតែគ្នានិយាយទៅគ្នាយើងគិតថាពេលដែលភ្ញៀវគាត់មកធ្វើមួយយើងយើងពេញចិត្តនៅអា out នៅអាលទ្ធផលចុងក្រោយឯងខ្ញុំចង់បានគេថាភ្ញៀវមកវាមិនមែន color របស់ភ្ញៀវគឺរបស់យើងឥឡូវ feedback ខ្លះមកព្រោះធ្វើមួយភ្ញៀវបានច្រើនហ្នឹង feedback ហ៎ feedback អ្នកមួយមែនឯងមុនគេអត់ដឹងព្រោះពេលមានភ្ញៀវអត់ដែរមានឯងហ៎និយាយចឹងដែរនិយាយទៅអីចាស្ដាប់ហើយមានអត់មែនអីចាំបាយអាយយចុះឥឡូវដែរស្ដាប់ podcast គ្នាឯងអត់ចុះអត់ខ្ពើមចុយមកនិយាយរត់ podcast ពេលអត់មានឯងអាស្ដាប់អូអានេះសម្រាប់ខ្ញុំស្ដាប់ដែរពេលអានេះខ្ញុំនិយាយពេលដែលយើងលើកយកភ្ញៀវមកមួយពេលបងយ៉នស្អីហ៎យើងខ្លាប់មើល review គាត់គាត់ថាលក្ខណៈថាអីនិយាយយើងនិយាយមិនឲ្យស្រួលលក្ខណៈថាគាត់មានណែផ្លូវការគាត់តែពេលមកដល់ណែលឺអាផ្លាប់លឺអីដែរវាប្លែកយល់តែឯឃើញគាត់មកលេងសើចមួយយើងមួយអីចឹងវាវាទៅ vibe គាត់ផ្សេងអីចឹងណាគ្រប់ម្ដងឃើញគាត់នៅក្នុង video review ឯងគាត់រឹងមើងម៉ាត់ទៅមកpodcast យើងមកគាត់សប្បាយគាត់ enjoy មួយយើងមានអារម្មណ៍ថាយើងធ្វើឲ្យគាត់មកនេះរបៀបថាដូចផ្ទះគាត់មានរ៉ោដូចសូរបស់គាត់ចឹងចឹងបានថាគ្នាយើងងងៃនេះគឺយើងផលិតហើយហើយនៅរបស់មួយដែលភ្ញៀវគាត់អាចមកគាត់រំពឹងលើយើងបានគាត់អត់ផ្អែកលើខ្លួនគាត់ថាអូខេអញមក show ពូននេះអញត្រូវដើរតួជាអញពីដើមដល់ចុងរៀបហឹកអត់ទេរៀបហឹកអត់ទេបាទចឹងពីចិនមុនគាត់មកដល់ហ្នឹងក៏ពួកយើងបាននិយាយដែរបើធម្មតាបងប្រូពួកនេះខាងយើងក៏ប្រាប់គាត់ទៀតបងអត់មាន script អត់មានអីគឺមកបងអ្នកឃើញប្រធានបတ်អីនិយាយហ្នឹងហ្មងគឺពួកខ្ញុំសួរតាមដែលពួកខ្ញុំដាក់ឃើញដែរគឺមកឈៀលចាំតែគ្នាឥឡូវគ្នាយើង impression សួរហ្មងទាំងឥឡូវគ្នាយើងពេញចិត្តអត់ពេលពីមានភ្ញៀវមកដល់ឥឡូវមិនចិត្តពេញចិត្តហ្មងខ្ញុំសុបាយចិត្តធ្វើដូចស្អីគាត់មកក៏គាត់អត់រៀបរឹកយើងក៏ធម្មតាយើងមកការងារយើងគឺ flow ទៅដូចអ្វីដែលយើងត្រូវ aim រដងហ្មងយើមកមកមានមានតុបគាត់វិញបងបាយមិនតន់ទេមិនតន់និយាយចាំចុះផតខាសយេពេលចឹងគាត់ក៏និយាយមុនរហូតពេលដែលមកយើងរៀបចំយើងនិយាយគ្នាលេងអញ្ចឹងអេតុបបងតុបតុបផតខាសចាំបងញ៉ាំមកបើសិនជាអ្នកអ្នកគាត់ថាអូភ្ញៀវមកអត់និយាយចង់មួយម៉ោង2ម៉ោងដាក់ទឹកចូលថាមែនទេពួកខ្ញុំភ្ញៀវមកទុកដោយបងប្អូនអ្នកទាំងអស់នេះយល់និយាយគ្នាមួយគ្នាលេងអូពេលផតខាសហើយផឹកមួយគ្នាទៀតចឹងដែរលេងមួយគ្នាចឹងទៀតញ៉ាំអីទៀតអញ្ចឹងណាណែផឹកទឹកមួយមកអត់ចិត្តណាអីសេអូនមកសេហើយសេកូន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 មកមកឥឡូវចឹងចុះយើងគិតថាពីនឹងដល់ចុងឆ្នាំយើងត្រូវមានភ្ញៀវដល់ទៀតឯងខ្ញុំគិតថាបើអាឬ plan ហ្នឹងគឺបើថាមានដាក់ចូលអត់យើងទៀតព្រោះភ្ញៀវមួយយើងអត់មាន plan អត់ plan យើងមើលតាមជាក់ស្ដែងហើយយើងត្រូវដាក់បាត់ដាក់
យើងអត់មានតារាងរៀបចំអអេពីសូតនេះអ្នកនេះអេពីសូតនោះអ្នកនោះអត់មានរៀបចំ stress វិញតែនិយាយរួមទៅឃើញឥឡូវខ្ញុំហែកតិចចុះនេះត្រូវនេះវាយូយូឯងយូអត់ដល់បានចេញមកហើយណាយូរៀបលេខបាត់ហើយលេខបាត់ហើយអូលេខបាត់ហើយលេខបាត់ហើយខាត់ទៀតហ្នឹងខាត់លេខបាត់ហើយលេខចាំដល់ពេលថ្ងៃយីឈ្មោះមិញខ្ញុំដាក់ប្លិបតិចតិចមិនខាត់តិចតិចតិចគេឈ្មោះណាលេខគេឈ្មោះណាអត់មកនេះរៀប plan ឲ្យហើយដល់ពេលនឹកឃើញវាថាគេរវល់យើងរវល់ហើយដល់ពេលវាចាំ special guest ដែលថាគាត់មកហ្នឹងគៀកមួយយើងទៀតដាក់រុញទៅហ្នឹងគេហៅពេលវេលាអត់វាអត់ណោយទៀនវាអត់ដល់ណោយទៀនតែឥឡូវយើងថាយើងផតអានចាស់រសាមិញប្លិបបាត់ឥឡូវខ្ញុំសួរម្ដេចើវិញដែលសារឃើអានໃຫយពេលដែល content យើងខ្ចាត់ខ្ចាយយើងអត់មានអត់មានរៀបចឹងវេទនីហែឯពេល content យើងរត់អរីលេងខ្វល់លើមកសើរៀបធំធៅណែឥឡូវដឹងថាហ្នឹង record តែមិនហៀបទេមកដល់ពួកនោះដឹងធ្វើអីឥឡូវគេដឹងក្បាលវល់យេខ្ញុំសម្រាប់ក្រុមខ្ញុំមួយត្រង់ឯងនេះគឺជាក្រុមដែល flexible អូប្រកែកណាស់ហារឿងបាត់បែននោះបាត់បែនអេមឲ្យរៀបបានមែនតែរៀបហើយធ្វើអត់ធ្វើអត់ទៅកើតក៏ប៉ុន្តែធ្វើអីផ្សេងប៉ុន្តែអ្នកទាំងអស់គ្នាមើលណាគួរតែថតកាលពី2ថ្ងៃមុនប៉ុន្តែដោយសាររៀបដោយសាររៀបប៉ុន្តែដោយសារជ្រូកខ្វាយថ្ងៃសែនក្បាលទឹកជ្រូកដាក់ជ្រូកខ្វាយបាច់ម៉ែស៊ីបាត់បងតែលេងរួចតែរួចមកគេអត់មានមុនឯងប្រាំងវិញបងព្រោះឯងឃើញជ្រូកហ្នឹងឯងកាត់ហើយកាត់ឥឡូវរៀប plan ជ្រូកនេះអង្គុយស៊ីមកលើតែមែនទេអាពេលហ្នឹងអាម្ចាស់ផ្ទះវាថាអត់ទេខ្ញុំជាប់ញ៉ាំអីនៅផ្ទះក្រៀងគាត់ថាអូចាប់ដល់មិនថតមិនអីទេអាឯងណាមួយស្ទើគ្នាវិញស្ទើគ្នាចឹងខឯងវិញទៅពេលហ្នឹងអត់ទេទៅ Raven ពងរៀបចំទៅសៀមរៀបស្រាប់ហើយហើយអត់លវិសមួយទៀតអាអត់មកដូចដក power ចេញមកដូចដកក្របចេញមកដូចក្របដូចដាក់ដកថ្ម7ចេញមកក្របចឹងអត់ power ហ្មងតែអត់ម្ចាស់ផ្ទះអត់ feel like home អូយ៉ាកាយយ៉ៃទេឈ្នន់ដែរចាំកំងស៊ីអាឡកំងស៊ីមួយអាមែនដែរយើចាំកំងស៊ីហាត់ពេលយើងផកខៃយើងស៊ីដែរនេះ order ស្មានហ្នឹងកុំយប់តិចទៀតអាឡើយ order មកចាំចៃលុយនេះចឹងខ្ញុំឃើញអាជើងជ្រូកសឡងព្រោះមើលអត់ឃើញតទេអាជើងជ្រូកវិលអាជើងជ្រូកវិលហ្នឹងមែនអាឡៃហ្នឹងដូចជាអត់មានអី food order តជីតិញគេមានលេខតែមានលេខតែចាក់មកចុះម៉ូតូដប់អ៊ូម៉ូតូដប់ខ្ញុំសាក់ហើយណាចាក់តែមើលតែតែឆ្ងាញ់ឆ្ងាញ់វាស្គាល់វាស្គាល់មិនតែបើថារសជាតិ50 50ឯងចាំតិចអត់សាក់ទៅកោះស៊ីអត់ហោះមេគេនិយាយមែនតែវាតម្លៃទៅរសជាតិគេជួយឯងស៊ីតែម្នាក់ឯងចាំគេស៊ីគេចង់ស៊ីតិចនិយាយថាស៊ីលេខស៊ីพิซซ่า street pizza អារបស់ខ្មែរយើងធ្វើអុយអានេះនិយាយមែនតើអាចស្មោះហ្នឹងមិនខ្ញុំជីទៅទិញផ្លែនោះអត់តែអេតែហ្មងជីតែសូសឡតែសូទៅបើថាបងខ្ញុំត្រូវជីទៅអត់ខ្ញុំជីទៅជីតែជីទៅមកប្រុចព្រោះយើងកំបោខ្ញុំទៅផ្ទះទេតែលុយឯងទៅឲ្យលុយឯងមកស៊ីណៃមកទៅអូហើយមួយទៀតសម្រាប់ខែនេះយើងបើហើយណាបើហើយម៉េចក៏ដល់តែភ្ញៀវឥឡូវចាប់ពីខែនេះទៅគឺភ្ញៀវល្អល្អអ្នកទាំងអស់គ្នាឥឡូវសុំកាត់មួយហើយយកទៅមកជើងហ្នឹងហ្មងគ្រាន់មើលមាត់ទៅអេអត់អីសួរតម្លៃគេសិនទៅហើយដូចជា 35,000 បើតាមចាំលោកមុនខ្ញុំអូយប់មកជើងជើងមកជើងមែនធំហើយត្រូវអត់ធំអូមកជើងត្រូវហើយអញ្ចឹងបានជើងបានជើងប៉ុនពេលអាម៉ៅតិចថាអត់ respect អ្នកមើលទៀតចុះដាក់ជើងអូឥឡូវយើងតទៀតតទៀតឥឡូវមកជ្រុលនិយាយរឿង podcast ហ្នឹងអូអូមកតិចទៀតអូឲ្យបានវិញឥឡូវឧទាហរណ៍ថាបានបាត់យើងសិតយើងស្អីអាចតែងព្រមទៅឆ្ងាយទៅចូលទៅផងគេគេចង់ជើងអស់បាត់ហើយអស់បាត់ហើយអឺអាទីកោដុតទេមកចាប់បាត់តែកោដុតទៅឬក៏អាទាខ្ញុំថតឲ្យមួយសម្រាប់មុនសកតសកតអូអាទាដែលយើងស៊ីថ្ងៃមុនណាអាទាក្រោយនោះអានឹងដឹងតែងណែអត់ទេជិះទៅស្អីហោះស្អីមីតថោនតិចស្អាមណៃពួកទាគាត់ឆ្ងាញ់មែនតាថ្ងៃនិយាយទៅដើមដុំសេរ៉ូបាត់ហើយខ្ញុំឆ្ងាញ់ក៏ order សោះ order ទៅយ៉ាងហ៎ food delivery ក៏បានស្អីក៏បានចុច app ទៅ app លើទលំទលាមាន app ច្រើនណាតែគឺម៉ូតូដុបជួយគេថាម៉ូតូដុបឥឡូវតាំងនេះមកស្ងាត់អើយអូម៉ូតូដុបជាបានទេ2023អូមួយទៀតញ៉ាតុកតុកដុបយើងប្រើ express ឲ្យរបៀបដូចម៉ូតូដុបដែរ
យើងប្រែហ្នឹងយើងកំងដូចថាហាងហ្នឹងអត់មានទទួលខាង app delivery ទេតែយើងឲ្យអត់ទៅដុំទៅយកឲ្យ express នៅក្នុង app ហ្នឹងគាត់ជីវិតយកហ្នឹងតាក់តងមួយអ្នកលក់គាត់ជីវិតយកគាត់យកអីគាត់លុយអស់ហ្នឹងក្បាច់មួយទៀតហ៎កុំឯងឆ្កែកុំឯងឆ្កែឥឡូវយើងគិត top យើងយើងហៅឲ្យ ID ចាត់ចែងខ្ញុំទៀតអេ order ទៅឲ្យលុយតាអេខ្ញុំទៀតឯងគប់មកជែកឡើងហ្នឹងចាតែនិយាយមិនប្លងហ៎ណែរ៉ាប៉ុន្តែគេមានអាស៊ីអត់ដកណានេះទិញគេមានផាតនៅក្នុងនោះដែរតែណែរ៉ាឥឡូវឡើងហ៎យេប្រាប់អីមេឡើងលើមេឡើងយេរួមតាំងពីធ្វើវិធីកស៊ីហ្គេមម្ដងមកនេះឡើងអឺដែរអើយមុខមាត់ហ៎ប៉ះបាននេះចោលវាយឡើងខ្ចល់ដែរអែឡើងខ្ចល់មកដល់យើងផតខាសយើងដាច់ឆ្នាំហ្នឹងយើងមាន idea ចង់បន្ថែម podcast យើងទៅមកកម្រិតទៀតឯងពួកយើងដែរនិយាយអារឿងការងារយើងនៅលើ podcast ហ្នឹងអានេះលើកទី1ចង់សួរបាច់ប្រហែលអស់ពួកការងារខ្លះក៏លើយើងចង់ទុកនៅក្នុង internal យើងណាប្រហែលអីបើអត់មាន plan ស្អីហ្នឹងវាអាចមានមាន plan មួយយើងចង់ធ្វើតែបានធ្វើចឹងគេថា plan ហ្នឹងមិន plan គ្រាន់តែ podcast យើងហ្នឹងឯងយើងគិតថានៅខ្វាយទៀតអត់ដែលយើងចង់បន្ថែមចូលនិយាយរួមទៅយើងអាតេតតមួយការចេញទៅក្រៅយើងនៅ stir ច្រើនដោយយើងទៅកពើតចឹងអានោះវាអត់តន់អីដែរយើងចង់បានយើងចង់បានហ្នឹងវាតាមទីតាំងតាមអីដែលយើងសេតអត់ច្បាស់លាស់ខ្ញុំធុញមួយទៀតអត់ទិញឡូទៀតអីលោកអើយធុញមកអានេះជាមេរៀនយើងចឹងបានយើងសង្ឃឹមថាដែលដូចខ្ញុំបានប្រាប់ញ៉ោថាមានដំបងថាយើងនឹងមានផុតខែមួយនៅខែមួយទៀតទេអាយូដាក់ថ្ងៃហើយបើលើនេះយើងនឹងព្យាយាមធ្វើអារបស់ហ្នឹងវាឲ្យវាផ្លាយជាងអាលើមុនអត់ចាំរបស់យើងតែចង់បានហ្នឹងហើយលាក់គេទៅខេតហ្នឹងយេអស់ប្រហែលអស់ឲ្យតែនេះចឹងយើងបាច់ផ្លែនៅដល់ចាំគិតយើងអត់ឌៀនដល់ខេតហ្នឹងអត់ប្រែយកប្រែទៅនៅស៊ីមៀបឯងអញវិលទៀតបានណាផុតខាននេះចូលអូវិលឆើតអូយតែខ្លាចគេដឹងអត់ផលឡើយនៅក្នុង podcast ដល់ដឹងឯងបើអ្នកនេះវិលអស់ហើយដល់មកអត់ដឹងអ្នកដឹងចាំដឹងទូមាត់ខ្ញុំមើលអាស្រូមហើយវិភាខ្ញុំមាន challenge មួយឲ្យគ្នាយើងធ្វើបើយើងទៅខេតហ្នឹងអត់អាច reveal បានសំបីមករូបភាពរហូតដល់ថ្ងៃយើងចេញ podcast សម្រាប់ខ្ញុំអូខេពួកខ្ញុំអូខេទាំងអស់ធ្វើបានអូខេខ្លែអានោះអាចុងគេទៅខ្លែតារាគាត់ត្រូវការ update ក្នុង Facebook Instagram ខ្ញុំមិនទៅមិនអាចចូលអីទេចុះដែរខ្ញុំលីកអីទៀតហើយឥឡូវយើង set ថ្ងៃឲ្យចឹងឥឡូវយើងសម្រាប់ឲ្យ accept challenge ហ្នឹងណាហាហើយនិយាយគេមិនច្អល់គេហ្នឹងនួយនិយាយកូនអឺដើរទៅមកមកកាមិនចាធម្មតាឥឡូវ background យើងយ៉ាមកបាមកអីឥឡូវកូនមួយតែទេកូនមកចែកដើមមួយទៀតតែពីរដើមពេញហ្នឹងមែនដែរខ្សែរត់ពេញហ្នឹងបងចង់ចាំមើលថាអ្នកអស់អាចមើលផកខែនេះហើយអ្នកអស់ចាំចាប់ពួកខ្ញុំបើសិនជាពួកខ្ញុំធ្វើឲ្យបែកមកប៉ុស10រៀលចង់ដល់ណាមកប៉ុស10រៀលឥឡូវកប៉ិតល្អតើបើសិនជាចែយើងរៀបមែន plan យើងគិតគ្នាថាដល់ពេលយើងទៅដាក់ក្តិនអង្គុយថតអា podcast ណាកន្លែងថ្មីហ្នឹងយើងរាប់មើលគ្នាយើងឆែកមើលទូរស័ព្ទយ៉ាណាគេបោះឲ្យគេខ្លះតែពាក់ពលមួយកន្លែងហ្នឹងមកប៉ុស10រៀលអេអត់ទេបាច់តែខែមើលទូរស័ព្ទយកមកទីហ្នឹងមកស៊ីអីអត់ទេតែមករៀលបាទបើ reveal វាថា pod តែវាអត់ reveal location យើងអត់អីទេអត់ទេបងអត់ទេតែបន្តិចក៏អត់ក៏បាន challenge អានោះ challenge អត់ឲ្យដឹងថានៅណាហ្មងអត់ឲ្យដឹងថានៅណាសុំមានធម្មតាអីអត់ទេថតមុខគាត់ selfie ចិត្តបានអឺវាថា reveal ប៉េះថាចាំមិនហប់លុយសបាយចាំមិនថាហູ້ហ្នឹងមានមុខឲ្យប្រកោចាំផ្ទាំងមកផ្ទាំងចាំបើយើងពីណៃជា shotgun វិញមិនដែរមិន shotgun មិនណែនៅ respect ញុំអត់មិនដឹងឈ្មោះណាស្លាប់តោកស្អីគេទេហាស្តាប់អត់យល់តែយើងក៏ភ្លើងចាមិនយាយហឺក៏ភ្លើងក្នុងបរការយកភ្លើងមកយើចាក៏ភ្លើងក៏ភ្លើងអឺចាឥឡូវយើងត្រូវតែ accept challenge ហ្នឹងហើយមុនយើងចេញដំណើរយើងត្រូវតែប្រាប់គ្រូយកអស់យើងមាន challenge មួយយើងអង្គុយរាប់ហ្មងហើយបើសិនជាទូរស័ព្ទហ្នឹងឧទាហរណ៍ណាបើកមើលទៅ clean page clean page ហ្នឹងក៏យើងចាត់ទុកថាម្នាក់នឹងលុបហើយអើមកឆែកសូសអត់មកឆែកទូរស័ព្ទអីអីអីនេះឆែកទូរស័ព្ទអីឆែកទូរស័ព្ទណាឆែកទូរស័ព្ទបាច់នូតបាច់អីមិនអើអើយើងក៏ដល់តែថ្ងៃដែលយើងទៅនឹងទៅយើងថតបានតែយើងថតយើងត្រាប់
យើងត្រង់ហើយរហូតដល់ថ្ងៃដែលយើងផតខែយើងចេញពុបយើងលាំងទៅហ្មងអាហ្នឹងអាហ្នឹងបាទមិនចាច់ទូសាប់គេវិញអឺចាច់ទូសាប់ចាំពេលអូននោះពងពីគ្រោះមួយរឿងជំងឺឬតងបាទថតតែ8មើលយ៉ាងទៅពងតយគ្រូនេះខ្ញុំលៀនប៉ុណ្ណេះហើយម៉ែតែបើថាអ្នកស្ដាប់ផតនិយាយចង់និយាយណាវាអត់មានចំណេះដឹងអីទេថ្ងៃនេះហ៎វាមកឈៀលតែឥឡូវសួរសុបាយអត់សុបាយគេឃើញសោយហើយតាំងដើមដល់ផតខែបាទតែឆាល់ឆាល់ហ្នឹងល្អណាបងឆាឡែននឹងយើងទៅឲ្យយើង fresh អត់ចង់ឲ្យមានលើទូរស័ព្ទញ៉ៃញ៉ៃច្រើនទេដល់ពេលតែឃើញអាគេលើទូរស័ព្ទអង្គុយ not here រៀលផុសត្រូវអត់រອບម្នាក់មករៀលស៊ីលុយឆ្ងាញ់តែស៊ីលុយគ្នាយើងមកនិយាយមែនម្នាក់តែមករៀលដល់ឆ្ងាញ់មកដល់ប៉ុះមករុកមករៀលមករុកមករៀលបើវីដេអូទៅ2រៀលទេទៅគុណ2ទេតែសួរដល់ពេលប្រហោះទៅដល់មានលេសហ្នឹងលេសហ្នឹងក៏ទៅឆាចលុយទេយ៉ាអត់ខ្ញុំណាអញផោមួយសិនកែនេះអត់ខ្វល់ថាហើយចូលក្របបានទេចិត្តលុយក៏ហេឡូអូនបងនេះអូយទិដ្ឋភាពស្អាតបងផ្ញើមួយមករៀតតិចតែម្នាក់នេះយើង5យល់ហ៎វេខ្លាចទៀតថ្លៃអត់ឲ្យខ្លាចតិចពេកឲ្យលុយឲ្យផោហ្មងលុយចឹងវាហេបើអត់ឲ្យខ្ញុំកាត់លុយឲ្យអត់ឲ្យកាត់លុយនេះនេះកាត់លុយណាចឹងតែខ្ញុំផោឥឡូវមើលបើហូប5យល់ចឹងខ្ញុំផោតអីហ៎វាអង្វេកាន់លុយអត់ពីនេះជីឡានក្រុងទៅពេញប៉ុណ្ណឹងគេអស់លុយទៅជីឡានក្រុងហើយចូលក៏ភ័យយល់តែលើតោះលេចចុយអានិយាយរឿង podcast ហ្នឹងមួយអត់មានបំណងចង់ update podcast យើងក្នុងកំឡុងពេល podcast យើងអាចឲ្យអ្នក comment គាត់ comment អីក្នុង podcast ចាស់ឯងក្នុង podcast ហ្នឹងយើងអាន comment ពួកគាត់នេះក៏ពិតគួរមានអ្នកអានចង់លើតែគាត់ថាយើង plan យូរតែវាធ្វើមិនទាន់បានចាឥឡូវធ្វើមកទៅក្នុង episode ហ្នឹងឲ្យគាត់ដាក់ comment ហ្នឹងចាំពេល episode ក្រោយទៅបើក laptop យើងធ្វើមកទៅបើក YouTube យើងមិនហ្មងតែ YouTube ទេណាតែ YouTube បាន Facebook មានតែឥឡូវចូលអីហ្នឹងចាំមើលធ្វើឲ្យដល់ពេលដាក់កាត់ video ទៅមើលណងអានអីអានយកហ្មងយើងអានយកហ្មងទៅនោះគេដាក់នោះឥឡូវយើងស្លេចវីដេអូមួយណាស់វីដេអូតែឈប់អាមួយសក់បៃតងមុខដូចងាប់ឥឡូវយើងអានខមមិននៅលើវីដេអូតោះញ៉ៃនៅកប៉ោតវីដេអូនៅកប៉ោតហ្នឹងមានខមមិនច្រើនគួរសមគេខមមិននេះក៏ឈ្មោះអ៊ីលិចត្រិចជួយឈ្មោះឡូអ៊ីវីណែនេះគឺជាការវិលត្រឡប់មកវិញដល់ល្អមួយដែលបាននាំទាំងក្រុមការងារតោះលេងរឿងរ៉ាវការងារមុខរបរការបរាជ័យភាពជោគជ័យមិត្តភាពរបស់ក្រុមតោះលេងដំបូងនៅកម្ពុជាខមមិននេះគាត់ចង់បាននេះថាម៉េចគាត់ប្រសើរយើងឬគាត់និយាយពីរបៀបរបបយើងໃຫຍ່គាត់បំបាស់យើងហ្នឹងអីហ្នឹងប្រសើរយើងលើទី1ជាងខ្ញុំក្រោយដែរតែនិយាយថាអូទឹកដៅយើងលើដូចយើងឡើងទឹកដៅដើរត្រូវមែនទេពួកនេះដូចឡើងលុយតែត្រូវយកលុយផាត់ត្រូវឯងចឹងអ្នកគួរឲ្យ share វីដេអូនឹងចូលឆាប់បាន sponsor ឃើញតែពួកខ្ញុំដើរទៀតដើម្បីពួកខ្ញុំបានលុយដើរលេងទៀតត្រូវខ្ញុំចង់ឃើញជាច្រើនមួយទៀតគាត់ comment គាត់ឲ្យជាទីតាំងដែលយើងអាចនឹងថត podcast ថ្ងៃក្រោយទៀតគាត់ឈ្មោះបោពេញគាត់ទៅសេថាសម្រាប់កន្លែងដើរលេងនៅកំពតមានភ្នំបូកូទឹកជ្រោះ data data ទឹកជ្រោះតន្ត្រីទឹកឈូតំបន់ភ្នំដងឆ្នេរកែបថ្មីបងនេះគេក្តារតម៉ែងមកក្តារតក្តាតតំបន់ក្តាតតំបន់ក្តាតជួយតំបន់ក្តារតអានឹងផ្សេងផ្សេងទៀតអូទៅកប៉ោតទៅអាចិតស្អីគេហៅកាហ្វេស្អីគេថ្ងៃមុនហ្វេគេបងអាកាហ្វេដែលនៅវេហាមែនទេមែនទេអានៅមួយសមុទ្រហ៎អានេះទៅតាមនេះច្រើនអូអូក៏ប៉ិតកន្លែងហ្នឹងកន្លែងហ្នឹងធ្លាប់និយាយគ្នាមួយម៉េងហ្នឹងកែបទេនៅកែបទេបងតែវាចិត្តគ្នានោះជី blend ជីតាមអាខែខុសគ្នាខែខុសគ្នាតែបើថាខ្ញុំជីទៅជីទៅមក blend តែកាហ្វេហ្នឹងយើងអាចនិយាយក្នុង podcast បានទេយើងអត់និយាយរីកូនផងយើងនិយាយធម្មតាទេសភាពស្អាតអាកតិចឈើស្អាត design លុយប៉ុន្តែនេះអាហ្នឹងកន្លែងយើងគួរទៅម្ដងដែរបាទការ sponsor ឲ្យពួកខ្ញុំមែនទេកន្លែងនេះខ្ញុំរៀបទៅដែរតែយើងទៅទៅវាថាវា condition ពេកដល់ពេល condition ពេកទៅកន្លែងស្អាតមិនគេដែរគឺវាលែងស្អាតហើយប៉ុន្តែចេះបងបើសិនជាបើ podcast យើងធ្វើបានទោះជាមានមនុស្សច្រើនយើងគួរនិយាយបានអាហ្នឹងសាហាវណាបង
Tại mùi tiết để cái lại để nhóm mơ tư gặp bó là ngay để nhóm tư mùi bộ phôn câu nhóm nó cứ nơi về hà. Mình cứ cái lại nó sẵn mẹn nơi lửa phân nông hơi chịt. Nhưng mà thật việc hắn dễ đọc sponsor. Tại anh ấy cứ cái lại nó sẵn mẹn. Phố nhóm tư nó đừng côi lên nó được miền bọc tăng bọc ấy chẳng á. Cái miền cái lại kia như nâng. Họ tiên nó khơi thế. À lỡ order ấy bán xì order ấy. Anh thưa ấy bán xì. Anh thưa ấy bán xì mà. Anh chọn xì kì, bà chạy làm phân ấy. Nó bác kìm khó. Phân nó chọp. Bỏ ra xì bán. Anh lỡ lấy mà thì tính tia xì đó. Thành ăn chân à, tia chọp à, xây cái nút của bán à. Không phải, bà ơi, mà tính. Tính tia xì đó, tính tập phi nó bán xì bò bố. Lấy. Không lấy bằng tập khó. Đẹp mến. Hả? Mà. Nhà bì mơn đi thôi bán. Bánh bánh. Tia mùi. Mán đi mán mơn phải bán đấy. Đó là 2000 phải không? Bán bốn yêu bánh ấy. Thì đây lôi, lôi riêng cái lên đã tam luôn này lại này. Mùi mùi lấy cái chai đô la ấy. Ồ, mùi mùi cái chai mà sợ bánh ép bánh ấy à. Đọc ép ép rồi. Tập ngày mốt ép under maintenance cái sốt. Đó là dừng bà to tiết. Nè muốn bánh kèng. Nè đập. Mới ăn còn mến mùi đây mà. Nè đập máu cái bọc phía rồi. Ăn còn mến đó. Người ta không những score bằng ấy, còn mấy người chăm lôi bằng ấy cho ép đào vinh. Chỗ đời xa ấy, ở cả lại anh khá là tình thật xuất mà đốp, có quạt bánh lôi đấy. Ta ấy tìm ấy không? Ta nó mình ấy thử chỗ. Ai lôi đại nè? Nó nâng là lôi đà bọn. Phé mối bờ cất chia đồ lá với màn xín. Tạm bất nhầm kết chờ. Nhưng mà đâu ai đi bọc kia mà chị. Là xin mẹp nhóm. Vì cứ chia sẻ mấy mối đại dương đa từ một ấy. Chẳng nơi nơi sọc kê tổng ớ. Kê chứ phương chẳng ai. Bị bố bê nha chứ phương chẳng. Vì cặp bật thôi à ca đại dương đã thọp xâm bật nó tam khuôn. Đã thọp bản tăng lúc cứ vì khổ thân nạn mình tên. Mình tha lôi dương bảo mán này bảo mán này. Vì hà này phây dương bắt bóng lên trơn. Thôi bởi dương miên là bỏ nó khả năng ép. Tốt bây giờ kê lôi tủ sạp dương tay bán. Còn mình bắt có cái đọc chẳng là sao vì thời ca lại cột. Thời ca scan một. Chẳng lôi dưỡng cứ việc sạch chua trởn. Hay tạm bất vi minh tế bảo vãi. Và tôi bây giờ lôi dưỡng tích bất mến để phải hạ mối đềm bọn. Chứ khóa lôi tù xa mới dưỡng scan hay ai lôi tới kia. Vì số chứ ngài lôi dưỡng nơi cái nông cả bộ dưỡng đọ mà nhé anh ngay bênh nhân. Chủ lôi chủ ấy phong. Thầy chăm ta bây giờ đọ. Hay mê hộp tiệt. Hay mình bật cắt tha lôi dưỡng ai chai bàn chạy chuẩn cá đọ mà chăm lôi là hai lưỡi ấy. Tại vì ai tam cả lạ từ xa đây. Bởi dưỡng từ khai tự ấy phùa. Nơi khai về toàn tụi kia. Về tam bê ở tài khoản ha. Bởi sân dưỡng nơi khai nông khó cô tầm miền xong bây giờ nơi nó chất nhóm cả lại lụa và lại quát miền ở đây quát áp đẹp ở đó xa ba cả nắng vắt áo lôi rồi này kê đặt ai free vậy cái cặp bất crom hôn à crom hôn thì kia đây nơi sọc mai quạt chi nhóm thừa nắng ơi từ lùm từ lì dương nè đẹp cả cứ nghe sâu mà nhóm bị kinh nhóm sờ lạnh hoàng thác quạt ở lấy thì nia kia lấy chơi thác ca này cái miền ở chia bà con dạ đọc bây giờ ban ngày ban pì mũi tới mũi ban lươn vậy ở đó phi điệt. Ở đó phi điệt. Ô, nhóm sẽ lãnh thống năng quá vậy mẹ. Bà cất tha vì... Ồ, ok. Nhóm kết bà cất tha ồ, chả chắc khót. Ở đó thường mà là sao vì bà bạc. Bà bạc. Chẳng dương, trong niềm dân chỉ câu nhưng ai chui mục là bỏ bố khót bàn làm bây khúc hướng lờ là bỏ thằng hòn. Là sao? Tật là bà tế. Rứ môi cò. À là biếp đôi mình thang là bà tế ná là bỏ đại dương đa tới mục dương thật đa tới tam kì. Bà dương đa toàn kế cao xí bao dương có bị xe lại ch mình cái lại pi ba cái lại một mình app cái lại một mình app đó bây giờ tên như mình app như mình thôi cái lại như mình app chẳng khát bong 1 bạc ok vì vấn hạ cứ thọn này cái bộ cập nhật của ổng ta bộ cập nhật của cái phế như tha chai lôi chô này ổng kêu tha chim mình xong giờ tới dương bở tha dương sủa vệch nhây rồi dương sủa cật mong dương bánh chai cái lại thế xác đó dạ bởi giờ này dương đặng tư đai dương thử tới na cái lại nó dương thử chai cái dương căn năng mình một chứ bổng bộ phục chm nổ lo ngay đai chm nổ lo mong สําหรับ mình đứa mình nẹ nẹ ថាអ្នកធ្វើការក្នុងរាជការឬមួយក៏អ្នកធ្វើការតាមមុខលក្រុមហ៊ុនលុយកន្លែងបើលុយសតឲ្យលុយចូលក្នុងនេះចូលក្នុងនេះទាំងអស់អញ្ចឹងបើយើងទៅដកឲ្យយើងយកមកចាយទៀតវាញ៉ៃញ៉ៃច្រើនវាបបាក់ច្រើនអញ្ចឹងយើងយកលុយនេះមកចាយប៉ប៉ប៉គ្រាន់ថាថ្ងៃណាមួយយើងត្រូវចុះខេតវាត្រូវតែនេះត្រូវតែដកហ្នឹងយើងត្រូវតែមានលុយសតកន្លែងពេលមកផ្លែទៅមកផ្លែសោះតែគាត់សង្ឃឹមថាថ្ងៃក្រោយនៅពេលដែលគេចាប់ដើមជឿនលឿនច្រើនវានឹងងាយធួរកាន់តែងាយស្រួលថែមទៅណាក៏មានអានឹងប្រើអញ្ចឹងនិយាយវាគាត់ថារបស់ digital វាវាទៅមុខរហូតយើងអាចទៅហាមគាត់គេបានហោះដូច AI AI វាចេញមកវាចេញមកពុបគេមិនໃຫយអានឹងគ្រោះថ្នាក់អានឹងហានិភ័យតែសួរយើងទៅខត់វាបានអត់បីបើយើងទៅខត់វាហត់មិនកាត់បើគេចេញមកទៅមុខរហូតគេទៅមុខបានតែណាយើងត្រូវហោវិធីមួយថាយើងត្រូវធ្វើម៉េចដើម្បីវាយ AI នឹងវិញបានវារបៀបដូចអញ្ចឹងធ្វើម៉េចបានទៅ control វិញបានកុំឲ្យវាខ្ពស់ពេកអញ្ចឹងដែរតើដែលយើងដើរសាងថ្ងៃមុនហ្នឹង
សុបាយឯងប្លែកឯងចាំនិយាយថាយើងធ្លាប់តែយើងទៅទិញម្ហូបស្រាប់ស្រាប់ចុចទូរស័ព្ទមកคลิกមកคลิกដល់ពេលដើរសារទៅយើងកាន់អាក្រដាស់10000ក្រដាស់20000តថ្លៃគេមានអារម្មណ៍មិនដែរពួកខ្ញុំក៏តែគ្នាយើងរងថ្ងៃនេះលុយអត់មានទេមិនដែរដាក់តាមខ្លួនទេអស់ហើយអស់នៅខ្ញុំរងថ្ងៃខ្ញុំនៅដាក់បានប្រហែល10 20000តាមខ្លួនស្រួលប៉ុន្តែអាហ្នឹងបញ្ហាដល់ពេលយើងប្រើ digital ច្រើនអាលុយក្នុង app ហ៎យ៉ាបញ្ហាច្រើនគឺយើងចាយច្រើនដែរវាស្រួលចាយពេលវាចាក់ដៃអត់ទេអាចាយច្រើនហ្នឹងយល់ថាវាជាបញ្ហាគេហៅរែកគេបញ្ហាដែលទូទៅអាហ្នឹងដែលយើងធ្លាប់និយាយហើយច្រើនប៉ុន្តែដូចឯងដើរសារថ្ងៃមុនពួកមានអារម្មណ៍ប្លែកដោយសារអីយើងវាខានកាន់លុយដើរសារយូរតែយើងគិតថាពេលដែលយើងមានលុយវាធ្វើឲ្យយើងមោទវេដើរផ្សារពេលយើងកាន់លុយជាសាច់កណ្ដាស់ណាតែអាបើសម្រាប់ខ្ញុំទោះបីខ្ញុំអត់បានញ៉ែមុនខ្ញុំអត់បានទៅចូលក្នុងវីដេអូពេលដើរផ្សារតែពេលដែលអានេះបាត់ផ្សោតខ្លួនឯងដើរផ្សារឥឡូវទោះបីមានលុយក៏ដោយគ្រាន់តែទិញឲ្យព្រៀមគេសួយហ្មង QR មែនហ្នឹងតាមផ្សារអត់តាមផ្សារទេដើរផ្សារអត់គ្រប់ផ្សារដើរផ្សារទេទោះបីយើងពុំកាន់លុយគាត់ឃើញកាន់លុយគាត់ស្មូហ្មងនិយាយទៅមាត់គាត់គឺរដាស់ទៅអាខាងហ្នឹងហ្មងទៅជាតលប់ហ្នឹងបើតែថ្ងៃមុនឯងមានអារម្មណ៍ថាសុបាយមានអារម្មណ៍ថាតែតាមពិតដូចមានអីគាត់គេសួរចឹងហ្នឹងហើយគាត់ចង់បញ្ជាក់មកយើងយល់យល់ប៉ុន្តែគ្រាន់តែវាវាអស់អា feel គេចាយលុយក្រដាស់ឥឡូវតែបើទៅយកវាគេថាហ្នឹងវាជារបស់ដែលវាតាក់តងជាមួយនឹង currency ចឹងវាត្រូវតើទៅមុខលហោទោះបីជាយើងចាយក្រដាស់ចាយអីក៏បើគេទៅឲ្យយើងអត់ទៅតាមគេមិនកាត់ប៉ុន្តែយើងធ្លាប់ដែរគិតថាយើងគួរតើចំណាយពេលបើសិនជាយើងតនេយើងដើរផ្សារដែរយើងចាយលុយរៀលយើងយើងគិតថាហ្នឹងមានប្រយោជន៍សម្រាប់ជាតិយើងព្រោះសំណួរនេះខ្ញុំសួរតាក់តងមួយរឿងខ្ញុំដឹងថាយើងចូលប្រធានបတ်ហ្នឹងត្រូវអត់ដោយសារលុយយើងតនេយើងរៀងចាយដុល្លារច្រើនដែលសារអត្តពលគេហៅថា currency គាត់វាមានតម្លៃខ្លាំងមានអំណាចនៅលោកអីចឹងទៅព្រោះអាហ្នឹងយើងដឹងទាំងអស់គ្នាយើងអត់និយាយថាអ្នកណាខ្សោយអ្នកណាខ្លាំងប៉ុន្តែអាហ្នឹងវាជាការពិតដែលយើងຮູ້នៅតែដល់ពេលយើងកាន់អាលុយរៀលយើងទៅដើរទិញហ្នឹងយើងគេថានេះយើងគួរធ្វើវាច្រើនតែស្បាយខ្ញុំអាកន្លែងហ្នឹងខ្ញុំទៅសើនៅ app នេះគេដែលគេមានបាញ់ចែកសម្រាប់កងរៀលមានទៀតបងអញ្ចឹងបាច់ចាំបបាក់អីច្រើនយើងអាចបាញ់ជារៀលទៅបានតែមានអារម្មណ៍ឥឡូវរឿងលុយរៀលមួយយើងដើរផ្សារអីឥឡូវគេលេងគិតជាយើងជាដុល្លារទោះបីតែយើងទៅទិញកាហ្វេវាច្រើនក៏គេប្រើលុយរៀលហើយគេប្រាប់យើងអស់ប្រហែល40000 30000អីចឹងទៅតែមួយរយៈនេះនិយាយមែនអ្នកសេះអត់ដឹងតែឯងចាយលុយខ្មែរច្រើនបើថាកាន់លុយដូចគ្នាខ្ញុំនៅកាន់លុយដែរខ្ញុំខកសង្ឃឹមថានៅអនាគតទៅប្រទេសយើងអាចនឹងកាន់លុយរៀលសម្រាប់ official ក៏ប្រហែលថ្ងៃយើងកាន់យើងនៅតែកាន់ទាំងអស់គ្នាតែលុយគ្រាន់តែវាខ្ញុំគាត់ថាហ្នឹងដែលថាយើងដើរតាមសង្គមវាបាទដែរបើសារតែអីវ៉ាន់របស់យើងរហងៃវាសតែអីវ៉ាន់មកពីស្រុកគេច្រើនចឹងដល់ពេលមកវាជាប់អា currency របស់គេតម្លៃវាប៉ុណ្ណេះអាយល់បាទចឹងដែរតែយើងនៅបើយើងទិញជាលុយខ្មែរគឺគេនៅគិតជីណាបងខ្សែ1ខ្សែ2ដល់យើងតាំងពីយើងមាន app មកយើងស្រួលថងអីយើងមាន visa មកយើងចេះចាយលុយក្រៅប្រទេសចឹងទៅលុយយកដែរសល់ឯងអស់ទាំងអា local ហ្នឹងអស់វាស្រួលពេកវាស្រួល pay យកចឹងទៅដល់ពេលព្រោះមានលុយចូលកងមកយើងមិនដែរបានកាន់អាក្នុងដៃបើយើងកាន់លុយក្នុងដៃយើងឃើញលុយហ្នឹងវាច្រើនចឹងយកចង់ចាយវាអត់ចង់បាត់បង់វាគាត់ដល់ពេលឃើញក្នុង app វាឃើញតែលេខវាអត់មានអីចឹងចាយមិនក៏វាអស់ប៉ុណ្ណឹងចាយវាគឺវាសល់ប៉ុណ្ណឹងប៉ុន្តែពេលមេងនិយាយដល់ចំណុចហ្នឹងឥឡូវខ្ញុំចាប់ដើមកែមកវិញដែរសារតែអាតលប់ចៃនៅក្នុង app ហ្នឹងវាធូរពេកលុយចូលអស់លុយចូលអស់តែពេលឥឡូវទប់ហើយខ្ញុំធ្លាប់ប្រើវិធីសាស្ត្រ2វិធីសាស្ត្រទី1ដើម្បីកាត់បន្ថយចំណាយរបស់ខ្ញុំចាប់ដើមកាត់វាប្រចាំថ្ងៃថាមួយថ្ងៃយើងចាយខ្លះថ្ងៃនេះយើងចាយខ្លះប៉ុន្តែចុងក្រោយវានៅតែអត់ work ដែរអញ្ចឹងឥឡូវខ្ញុំមានវិធីមួយទៀតខ្ញុំចាប់ដើមទៅទិញរបស់យកមកទុករបស់ណាដែលយើងអាចបាយចេញនឹងបានដូចមាសអីចឹងទៅពីមកអីផ្សេងដែលយើងអាច sell បានដូចដីអីចឹងទៅចាំតែយើងធ្វើ investment ជាមួយអាហ្នឹងគេហៅគេអាហ្នឹងពាក្យខ្មែរគេហៅគេអារបស់វាមិនគ្រឿងអលង្ការអាមាសពេជ្រហ្នឹងគេហៅស្អីគេនេះពាក្យខ្មែរដែលវាអចលនៈទ្រព្យត្រូវអត់អចលនៈទ្រព្យអត់ទេអចលនៈទ្រព្យហ្នឹងលើផ្ទះដីឃ្លីអានឹងអញ្ចឹងនិយាយពាក្យគ្រឿងអលង្ការវាគ្រាន់តែគ្រឿងសម្អាងខ្លួនតែមាសពេជ្រគេហៅទេអាមាសដែលគេទិញទុកមែនទិញពាក្យឯណា
អាទិញទុកកុំឲ្យវាធ្លាក់ទុកដៃឡើងតម្លៃហ្នឹងវាខ្មែរគេមានហៅគ្រប់សម្បត្តិអាយរំទៅវារបៀបដូចចាអាត្រសម្បត្តិខ្ញុំដឹងអាខ្លួនឯងខ្ញុំ fake ឡើងចេញហីតែខ្ញុំមានលុយខ្ញុំតែងតាមអាតាមក្តីសម័យយើងដោយសារយើងពីក្មេងយើងវាអត់មានយើងអត់មានអារបស់ចឹងចឹងយើងសំបីតែថាម៉ូតូក៏អត់មានជិះចឹងដល់ពេលយើងបានរបស់ទាំងអស់ហ្នឹងយើងគិតមួយតាមក្តីសម័យយើងធ្លាប់យើងធ្លាប់សម័យមុនមកអូយើងចង់បាននេះយើងត្រូវធ្វើនេះអឺមិនបើឡានជិះហងហើយក៏មិនដឹងថាខ្លួនឯងអាចមានសមត្ថភាពមកទិញឡានអញ្ចឹងជិះមកអាចលេងបានអញ្ចឹងដល់ពេលយើងមានលុយយើងចេះតែលោបលោវិញអញ្ចឹងទេអឺអញ្ចឹងវិធីខាត់ខ្លួនឯងបានគឺត្រូវតែដកលុយហ្នឹងឲ្យវាចេញពីអីផ្សេងឲ្យវាបាត់អាហុកលុយហ្នឹងអឺតែមិនគិតថាម៉េចសម្រាប់មនុស្សប្រុសមានអីគេខ្លះរបស់ដែរប្រពន្ធទៅវត្តបានណាប្រពន្ធវាយមិនក៏នេះទៅបញ្ចប់ទៅទៅមែនអញលួចឡានដោះថាយកឡាប់ពីប្រពន្ធគេយកទូរស័ព្ទមកស្កែនបាច់គាត់ដល់គេថាយកប្រពន្ធជាទៅនាយគេយើងដកលុយក៏បាក់អីទៅស៊ូទៅមិញឥឡូវហៅភីសាតបបានគេប្រពន្ធនេះស្កែនមុខអេបស្កែនមុខអេចាំដល់ដេកស្កែនមកឥឡូវយើងកប៉ិតអីអេផ isode នេះ connect មួយអេផ isode បង KH ល្អណាស់ព្រោះយើងអេផ isode នេះយើងនិយាយរឿងកង្វះខាតនៃការផ្ទេរចំណេះដឹងសំលុយអញ្ចឹងទៅទៅកាន់កូនចៅយើងអញ្ចឹងទៅចង់សួរម៉េចវិញសម្រាប់យើងមនុស្សប្រុសអីវ៉ាន់ណាដែលយើងទិញទៅដែលអាចហូតតម្លៃបានយូរមានអ្នកគេខ្លះមនុស្សប្រុសហើយអត់យើងអត់សំដៅទូទៅយើងនិយាយតែមនុស្សប្រុសអារបៀបមនុស្សប្រុសចូលចិត្តដូចមានបងតាំងដើមទិញខាតរហូតឡានតូអេឡានម៉ូតូឯងគិតថាហ្នឹងមិនមែនរបស់ចឹងគេថាយើងគ្រាន់តែអស់ពីកន្លែងលក់មកវាខាតបាត់ហើយអីគេតែតតបានប្រើតែបើលេខលេខឲ្យអស់រាប់ម៉ឺនក៏លក់វិញតែខាតតែតម្លៃលក់ទិញហ្នឹងវាទៅហ្មងក្រៅអលក្រៅវិឡានឥឡូវអីគេហ៎មៀនៅធ្លាក់បណ្ដៃធ្លាក់នៅក្នុងកម្រិតមួយដែលអត់លឿនទេយ៉ាមៀយើងមានបាក់អីពេលណាឡើងវិញយើងលក់វិញអូខេមានមៀមួយទៀតឯគេពេជ្រក៏ពេជ្រយើងថ្លៃតិចអត់ទេពេជ្រខាតពេជ្រខាតពេជ្រខាតដីកាមុនអាចចំណេញតែឥឡូវនេះតែថ្ងៃណាគុតតែបើយើងទិញទុកអត់ទេរបស់ដែលនឹងចំណេញអឺមានអីទៀតផ្ទះដីផ្ទះនឹងកៅស៊ីកៅស៊ីមើលមិនឃើញមកអញ្ចឹងដើរអាចណាលំចុះមានអីទៀតមានឧទាហរណ៍ដូចអូខេនាឡិកាពលក៏ដល់នឹងគ្រឿងបោះមនុស្សផុសដែរនាឡិកាអាចនឹងចំណេញប៉ុន្តែតើមានទីផ្សារសម្រាប់ខ្លួនឯងលក់មិនត្រូវខាតដែរអញ្ចឹងនាឡិកាហ្នឹងគឺត្រូវមានកម្រិតនៃនាឡិកាហ្នឹងមកតង់ទៀតតែហ្នឹងដូចរាប់ចូលដូចឡានដែរហ្នឹងមកឡានហ្នឹងបើសិនជាយើងជាអ្នកលក់ចង់យើងទិញមកយើងនឹងអាចចំណេញអាស្រ័យគេជឿយើងជឿអ្នកលក់តែអ្នកទិញគេជឿគេមានមកទិញយើងគេអាប់យើងវិញថែមណោឡាតែចេះអាហ្នឹងដូចនេកាណាបើមានកន្លែងលក់បានហើយអត់កន្លែងលក់ចេញចុះបើ keyboard ហើយកាសអាហ្នឹងដូចគ្នាដែរទៅអីទៅគិតថាអាគ្រឿងដែលរបស់តែទិញទៅខាតតិចឬក៏មានចំណេញហ្នឹងវាមានគ្រប់ទាំងអស់ហ្នឹងនៅលើគ្រឿងប្រើប្រចាំថ្ងៃប៉ុន្តែមានកម្រិតហ្នឹងអត់អាចកម្រិតដែលទូទៅកើតទេគឺទៅលើអានឹងមកតង់ទៀតយេឥឡូវទីហោតិចយើងនិយាយ keyboard មិនមែនយើងទិញអា keyboard ទូទៅបាទអត់ខានអត់ចំណេញទេណាតោះតារបស់ដែលគេអត់មានយេចောင်းតែថាបើសិនជាយើងមានលុយយើងត្រូវទិញរបស់ដែរគេអត់មានអានឹងជាសារដែលយើងគិតថាត្រូវយីឬក៏អត់ត្រូវទេវាតាមរបស់ដែរអានឹងតយើងមានលុយច្រើនមកដូចបងដូចអីនិយាយមែនចឹងយើងអាចទិញអា keyboard ទិញអីនឹងបានហើយហើយសួរថាបើយើងមានលុយតែប៉ុណ្ណឹងយើងយកទិញ keyboard មកវិញទិញអត់អាលីហីតែទិញអស់ហើយអស់លវិឆ្លើយទិញអត់តែទិញអស់អស់វិខ្លួនហីអានោះនិយាយមែនតាមជាស្ដាយតែបើថាដូចបាយសល់លុយសល់ហីតែយកមែនដល់ពេលយើងពេលណាយើងលក់ក៏យកដឹងដែរដល់ពេលត្រូវលក់យើងលក់យ៉ាងទៅអើបាយយូរទៅថាយើងមើលឃើញទីផ្សារដែរអញ្ចឹងហ្នឹងហើយដល់មើលឃើញទីផ្សារដែរអញ្ចឹងដូចថាហ្នឹងខ្ញុំវាមើលឃើញទីផ្សារថាអូខេមានចន្លោះមួយដែលយើងអាច make money បានពួកពេលហ្នឹងខ្ញុំលក់រៀងចំណេញដែរតន្តែតែអាហ្នឹងក៏រៀងបថយដែរហ្នឹងហើយយើងចំណាយច្រើនក៏ថាអាហ្នឹងខ្ញុំគិតថាវានៅតែជាការសំលុយមួយដ៏ល្អរបស់មនុស្សយើងប្រផុសគឺយើងស្វែងរកឱកាសហ្នឹង investment ណាតែខ្ញុំដឹងថាចេះទៅហៅឃើញអាប្រឡោះផោនៅឲ្យសុកខ្មែរបានដើរដែរអា community ទូចមួយប៉ុន្តែដែរចាខ្ញុំដឹងថា DS ត្រង់ហ្នឹងហ្មងអាហ្នឹងវាបាច់ដឹងថាអាហ្នឹងវារបស់វា trend ឯងគិតថានេះជា trend ទេទៅពេលវាផុតហើយ
គាត់ណាបើសិនជាដូចម៉េចនិយាយហ្នឹងរបស់នេះនៅអាចគង់វងរហូតហ្មងគឺមាសអាគ្រឿងអារបស់ដែលគេហៅថាប្រភពលោកទទួលស្គាល់ពលរបស់ហ្នឹងថ្ងៃក្រោយទៅវាមិនមែនវាមិនមានរហូតណាវាលីមីតមានហត់មានរហូតទៅពេលតែជិះទៅអស់អស់មានទៀតដូចតែព្រេងថ្ងៃក្រោយអស់អស់ចាំឥឡូវយើងនៅក្នុងបរិបទគេហៅថាទៅជា EV ណាឥឡូវគេចាប់ដាក់ដោដដែរហើយព្រោះតាមប៉ EV ហ្នឹងគេរកឃើញយូរតែដោយសារគេមើលឃើញថាសល់ពេលមិនយូរទៀតមិនព្រេងវានឹងអស់បាទយើង enjoy អាទ្រុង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 អាឆេះឆេះហ្នឹងហើយដល់ពេលដែលគេមកដល់ EV ចេះខ្ញុំគិតថាគេប្រកាសជារកឃើញអីថ្មីទៀតតែគេអត់ទាន់ដល់ពេលបញ្ចេញចុះដូចនេះអាការចំណន់មុនគេមិនធ្វើឡានបើកពីទឹកអីតែដូចនិយាយហ្នឹងគេដល់ពេលដែលប្រើអត់តាន់កើតគេទុកចោលហ្នឹងសំបីទូរស័ព្ទអាថាច់ស្ពីនហ្នឹងដឹងគេរើឃើញហ្នឹងវិញកាលតែវាតែមិនចេញមកឥឡូវដែរក៏ប៉ុន្តែអេពីសូតយើងនិយាយរឿងតេញវ៉ាន់ហ្នឹងសំខាន់ដោយសារក្រុមនេះយើងក្រុមនេះឆ្លាញ់ទាំងអស់បាទគ្រឿងអេឡិចត្រូនិកមជ្ឈបាយធ្វើដំណើរអេរ៉ាឲ្យមានលុយគឺបើលុកបានគ្រប់វិស័យនេះក្រុមនេះមិនដឹងវាធ្លាប់ពីក្មេងអត់មានអីប្រើនឹងអាហ្នឹងនិយាយដល់ពេលមានលុយទៅអារបស់ដែលយើងមីសពីក្មេងហ្នឹងគឺយើងចង់បានទាំងអស់ស្ដាប់ពួកយើងមិនមែនជាអ្នកកើតមកវាមានអីដែលចង់បានអីបានហ្នឹងដល់ពេលអញ្ចឹងដល់ពេលដែលយើងធំឡើងយើងអាច complete វាបានយើងជាចង់បានរបស់ដែលយើងធ្លាប់សម័យតែយើងពេញក្តីសម័យយើងនិយាយកំសត់ចង់សត់ទៅគ្នាបងមកសត់មកទៅសត់មកអត់ទៅនងគេទៅលើក្បាលទៅ Raven តែមែនបើគិតដល់រឿងហ្នឹងវាគួរតែឈីអាប់ឡូតហើយមែនតែកុំឈីច្រើនពេកប៉ុន្តែអេពីសូតខ្លះយើងនិយាយមួយភ្ញៀវដូចអេពីសូតមួយចុងហ្នឹងខ្ញុំសួរគាត់ថាតើយើងបំពេញអាគេហៅថាការលះបងរបស់យើងឲ្យប្រើជាលុយដើម្បីបំពេញអាហ្នឹងត្រូវអត់ឆុងថាអត់ត្រូវទេយេអត់ត្រូវបងបងយើងលះខ្លួនឯងយើងគិតថាវាអត់ត្រូវតែសម្រាប់យើងស្រឡាញ់តែយើងធ្វើយើងគិតថាវាអត់ត្រូវតែយើងធ្វើដោយសារអីគេថាខាត់លុយយើងអត់ត້ອງ complete អាហ្នឹងឯង achievement ហ្នឹងយើងអត់ត້ອງ complete ដើម្បីខ្ញុំលុយឯងខ្ញុំសួរណៃហ่ะសួរខ្ញុំចំណាយពេលទៅលេងឡានហ្នឹងអស់ចូលប៉ុណ្ណេះសួរថាវាបានប្រយោជន៍មកវិញអត់អានេះពេលយើងលក់ឡានវិញក៏មិនបានដល់តម្លៃយើងទិញមកហងតែស្រឡាញ់ចង់ពេញដូចសម័យរបស់ខ្ញុំធ្លាប់មានគេមកដល់គេសួរអាអេអានថេកនៅមុខឡានសួរអានឹងដាក់ធ្វើអីតែមិនខ្ញុំដាក់ចលុយហើយគេថាមិនវិញចុះគេមិនថាមិនតែតាមប៉ុណ្ណឹងជួយ performance ឡានអីចឹងវាជារបៀបដូចតែមិនយើងស្រឡាញ់អត់ចង់ញ៉ៃច្រើនមកយើងអត់មានទៅពាក់ព័ន្ធមួយអ្នកណាផងបើយើងធ្វើពេញដូចសម័យខ្លួនឯងវាមានអីខុសតែគ្រាន់វាអត់ប្រយោជន៍មែនវាអត់ប្រយោជន៍សម្រាប់គេតែមានប្រយោជន៍សម្រាប់យើងយេឡយហើយប្រយោជន៍សុខភាពផ្លូវចិត្តសុខភាពផ្លូវចិត្តឡយបានឡយទៀតបានឡយទៀតហើយចង់ឡយទៀតអីធ្វើទៅអីទៅតែមួយទៀតប្លែកឯងដោយសារយើងអាដើមក្បាល podcast ហ្នឹងយើងនិយាយពីរឿងយើងចង់មានម៉ូតូមាន trip យើងគិតថាយើងអត់មានថ្ងៃហ្នឹងឯងព្រោះមិនមកក្រុមនេះសម្រាប់អ្នកដែលសង្ងំនៅតែក្នុងបន្ទប់លេង game អត់សូវជួយចេញតែជួបគេនៅក្រៅដល់ពេលឥឡូវសុកមកនំនេះបាយកំណត់ថាតែនៅក្រៅខ្ញុំគេនៅក្រៅនៅក្រៅនំមានតែតិចតែតិចម៉ូតូរៀងខ្លួនអត់មានចាច់ដល់ចាច់តែតិចម៉ូតូចង់ឈីអត់ទេការពិតអត់ទេចង់សួរផ្នែកហេតុអីបានគ្នាយើងឥឡូវដល់វ័យមួយដែលថាអត់ចង់នៅក្នុងបន្ទប់ទៀតគឺមួយគឺក្រៅឥឡូវសួរពីអ្នកនោះពីអ្នកនោះអ្នកអត់សូវស្រឡាញ់ម៉ូតូសុតហ្មងហើយនៅក្នុងផ្ទះហ៎មកឥឡូវវិមុនវិមុនវិមុនបាទបើសុំបីឥឡូវនៅទីហ្នឹងសុំកាត់តិចហើយអាបរិបត្តិដែលផ្លាស់ប្ដូរហ្នឹងវាលឿនពេកមើលពីយើងធ្វើផតអាអីតោះលេងមកវិញមួយឆ្នាំហ្នឹងមនុស្សឡើងយ៉ែឥឡូវអាចំណងចង់ជិះម៉ូតូហ្នឹងវាមកពីណាវាកើតចេញពីណាហ៎អានេះឃើញគ្នានឹកមកពីអាខ្វាត់តែបើខ្ញុំវិញខ្ញុំគិតថាមកពីមុនហើយខ្លួនណាអត់ទាន់ឃើញអាវាអត់ដឹងថាមានគោដៅទៅណាដល់ពេលអញ្ចឹងអត់សូវចង់ចេញក្រែពីព្រោះចេញទៅវាអត់ចាំកន្លែងដែលយើងចង់ទៅដោយការខ្ញុំនៅរៀនគ្នាខ្ញុំមានអីក្រែវាចេញក្រៅដល់បុកបញ្ញាដល់ធ្វើនេះធ្វើនោះអីចឹងតែវាអត់ចាំអាបរិបត្តិរបស់យើងចង់បានដែលយើងរបៀបយើងចូលចិត្តបច្ចេកវិទ្យាយើងចូលចិត្តលេងហ្គេមយើងចូលចិត្តនៅក្នុងបន្ទប់ដល់ពេលយើងចេញទៅរៀនហ្នឹងទៅអ្នកដែលនៅជុំវិញខ្លួនយើងគេផ្សេងចំណង់ចំណូលចិត្តគេអញ្ចឹងណាតែយើងត្រូវរៀបបែបបត់តាមគេដែរព្រោះយើងនៅមួយគេដល់ពេលអញ្ចឹងដែរវាធ្វើឲ្យអត់មានអារម្មណ៍ចង់ចេញក្រៅជិះចង់នៅក្នុងបន្ទប់មួយថ្ងៃនៅមួយកុំព្យូទ័រវាអត់មានគ្នា
បន្ទាប់មកក្រោយមកទៀតខ្ញុំចាប់ដើមស្គាល់គ្នាតាមអនឡាញតាមអីហោចាប់ដើមចេះចេញក្រៅទៅហាងកាហ្វេទៅអីជុំគ្នាអញ្ចឹងទៅអត់ចង់ទៅផ្ទះទៀតទេដល់ vibe មក vibe ទៀតចាដល់ពេលឥឡូវវាផ្សេងទៀតដល់ពេលយើងរកគ្នាឃើញយើងចេះចង់ដើរលេងជាមួយគ្នាយកយើងដែរទៅអញ្ចឹងមកដែរថាមួយគ្នាពីរតែមែនគាត់ថាពីរមកពីររបស់ដែលយើងធ្វើហ្នឹងវាតដែររងអីឬក៏មកពីអារម្មណ៍យើងហ្មងអារម្មណ៍យើងច្រើនជាងហ្មងអារម្មណ៍ចាំរបស់ដែលយើងឧទាហរណ៍ថាយើងអង្គុយមុខកុំតើថ្ងៃយើងគិតថាមានថ្ងៃណាមួយយើងធុញធុញបដាបដាហ្នឹងចាប់ដល់ធុញដល់ដល់ចាំឥឡូវខ្ញុំធុញឥឡូវចង់ប៉ះសំបីឲ្យកុំតើឥឡូវខ្ញុំលេងបើកហ្នឹងចឹងតែគ្នាយើងឥឡូវឆ្លាញ់អាយេស៊ូស្ដាប់ទៅគឺយើងចង់ចេញទៅក្រៅមើលធម្មជាតិច្រើនជាងវាបាក់ចេះយើងចង់ផ្លាស់ប្ដូរផ្លែតមកផ្លែតយើងយើងផ្លែតគឺវាថាយើងដូចជាប់ពេកអាហ្នឹងកុំតើដូចជាប់ឡើងចង់24ម៉ោងរាប់ពីមុនដូចខ្ញុំមកលោកឡាតឃើញចឹងខ្ញុំចង់អើថ្ងៃក្រោយខ្ញុំមានការងារមួយកុំព្យូទ័រវាដូចធ្វើ fantastic ឬមកក៏ security center អញ្ចឹងដែរដល់ពេលឥឡូវចង់ធ្វើវីដេអូច្រើនជាងហើយចង់ចេញក្រៅបានច្រើនចង់មើលគេមើលឯបានច្រើនចង់បង្កើត network មួយគេបានច្រើនតែមុនគេនិយាយហោមិននិយាយហោអឺអាប៉ាត់មែនអឺតែឆាយខ្ញុំអត់ចេះនិយាយពីគេតាមដល់ហើយតាមចេះបាយកំណត់មើលសភៅមើលអីច្រើនវាវត្តពី introvert មកអីគេ extrovert មិន outrovert មិន outrovert ទេពេលឥឡូវគេថាខ្ញុំតបាយវិញអូចឹងវាតបាយ introvert ពេលជោគគេនិយាយច្រើនពេកតបាយ introvert អាតបាយ introvert ទៅហៅចុះមួយទៀតអាចមួយទៀតកតាដែលយើងជាប់តំណងមួយភ្នៀវព្រោះខ្ញុំឃើញអេផ isode មុនពេលដែលយើងនិយាយមួយភ្នៀវរបៀបគាត់និយាយពី experience គាត់ផ្ទាល់ខ្លួនដែលគាត់ចេញក្រៅ communicate មួយអ្នកដតីខ្ញុំគាត់ទៅពេលដែលយើងជួបអ្នកដតីដែលភ្នៀវគាត់មកហ្នឹងវាអាចជា inspiration ដែរយើងចាំបងខ្ញុំខំប្រឹងហ្វឹកហាត់នៅពេលដែលមានភ្នៀវមកយើងខំប្រឹងទៅរាក់តាក់ខំប្រឹងទៅនិយាយយើងជំនះខ្លួនឯងតោះគេមុនអញត្រូវទៅនិយាយរកគេមុនទោះគេមិននិយាយរកអីក៏ដោយតែ skill នឹងគិតថាខ្លាំងបែបអ្នកគួរទៅរៀនពីវាបេសាយអា network ហ្នឹងគឺសាហាវពីព្រោះបើសិនជាការងារគេឲ្យជំរើស2ទី1យកអ្នកខ្លាំងទី1យកអ្នកស្និទ្ធពីខ្ញុំគឺអត់លើអ្នកស្និទ្ធទេចូលតែអ្នកតំណងលឿនដូចក្នុងសភៅដែរគេថាត្រូវតែយកអ្នកខ្លាំងមកជួយធ្វើការយើងមិនមែនអញ្ចឹងអ្នកខ្លាំងបើសិនជាតំណងអត់ល្អធ្វើការវាត្រូវខ្វែងគ្នាតដល់ហ្នឹងបងដែរហើយធម្មជាតិយើងគាត់ថាយើងដល់វ័យយើងចង់ឃើញធម្មជាតិមែនបានមួយមួយលើចង់ទៅក្រៅហើយចង់ទៅក្រៅហ្នឹងមិនមែនក្រៅក្នុងពេញទៀតនេះក្រុមនេះអត់ចង់នៅពេញទេហើយចង់ទៅឆ្ងាយឆ្ងាយទៅឲ្យរបៀបទៅដល់ភពផ្សេងហ្មងហេតុអ្វីឥឡូវសួរហេតុអ្វីហ្មងហេតុអ្វីឥឡូវសួរហេតុអ្វីព្រោះអីរាល់ថ្ងៃនេះបើកុំព្យូទ័រមកគឺចាំតែគ្នាយើងចូល Discord share screen ជុំហងៃកុំព្យូទ័រគឺប្រើសម្រាប់ Discord មកបើ Discord share screen ជុំគ្នានិយាយរឿងអីដែលយើងចូលចិត្តរួមគ្នានិយាយដល់យប់គឺសប្បាយចិត្តហើយថ្ងៃហ្នឹង complete ហើយការងារអញគឺគេហ្នឹងតែប៉ុណ្្នឹងឯងលេង game ក៏អត់លេងកាត់វីដេអូក៏ខ្ពើមកាត់បើកមកកាត់គ្រាន់រៀប sequence តិចតិចអូយអត់កើអូគ្នាទៅអត់គ្នា stress ងាប់ជាពិសេសសមាមិត្តខ្ញុំវិនតែឥឡូវវិនគេដល់ត្រើយវិនដល់ត្រើយសោយគេទៅគេនេះហីគេទៅ explore មុនយើងវិនគេទៅមុនយើងគេទៅរកូម៉ាទេបហីនៅដល់សៀមរាបអីពីមុនដល់សាចឹងតែសានៅក្នុង Discord ពេលពុនវាយអាវាយឲ្យនេះមកចាំបាទឥឡូវព្យាយាមពេលយើងឆប់ពី Discord យើងចាក់ទុកប្រពន្ធជា Discord វិញយើងព្យាយាមបង្កើតតំណែងអំណរមួយគាត់យើងមើលរឿងមើលអីមួយគ្នាអញ្ចឹងទៅយើងនិយាយគ្នាពីនេះពីនោះអីចឹងបានច្រើនឯងជឿរឿងពុនវាយហ្នឹងព្រោះថ្ងៃមុនលឺសូដែរផ្លាប់អាហ្នឹងមកយើងនិយាយរឿងអីផ្សេងហ្នឹងតែប៉ុន្តែមនុស្សដែលយើងគួរតែយកមកហាក់បានច្រើនចិត្តសិនមកយើងច្រើនគឺដៃពុនដៃគួររបស់យើងដែលយើងអត់គួរនេះរំលងសោះខ្នើយបើឯងចប់ហើយឥឡូវបន្ទប់ដាច់គ្នាបន្ទប់កុំទៅឯងផ្សេងបន្ទប់វាប៉ែនោះនោះវងយុទ្ធមួយកូនឆ្ងាយដែរឡៃតែមុខមើលមកគេឡើយយ៉ៃដល់គេឥឡូវមើលតែមុខប្តីមើលមកនោះមកពីមានកូនឯងដឹងដែរមើលពេលអត់មាននេះឡើងឆ្អែដែរហ្នឹងឆ្អែដីតែនិយាយមែនថាយើងមើលមុខគ្នានិយាយគ្នា conversation អាប្រស្ពេកទីឯងមើលពីក្រៅឯងឃើញកូនវាលោតផ្លោផ្លោហ្នឹងវាសុបាយប៉ុន្តែដល់ពេលរងថ្ងៃវាលេទៅជាសុបាយរងថ្ងៃពេកពេលរងថ្ងៃពុកដេកស្រួលអញ្ចឹងទៅផ្លាប់
មកជើកដាមាត់អីក៏វាដែរម៉ែមិនម៉ែមិនលប់ចូលពេលម្ដងគេណាកូនវាយអៃមានយូមីពងដេកដេកបំទឹកគូដល់លើមុខឈ្ងុយហីគូវាធំផ្លន់មហិមហិតឡងហើយបើថាថ្ងៃណាខ្ញុំសម្បងអីខ្ញុំដេកយកវាដាក់ចែកឆ្ងាយហើយតែចឹងលិតខ្ញុំតាំងក្បាលចង់ជើងអ្នកគ្នាចង់ដឹងយូមីណាគេចាំមើលក្នុង screen ណាហើយឥឡូវនិយាយមែនវាដឹងដល់ពេលក្រោយខ្ញុំពាក់អាវវាដល់វារត់ទៅចាំនៅឡានហើយមកវាដល់យើងចេញក្រៅដល់ចេញក្រៅហើយជិះឡានហ្នឹងវាកោលទៀតវាអត់អង្គុយក្រោយទេដាក់វាទៅក្រោយចឹងវារត់មកមុខដាក់ទៅក្រោយរត់មុខហើយក្រោយតែបន្លោះដាលអាគូតគេហ្នឹងកវីយកវាឡើងគេអរកន្លែងសួរខ្លួនណាហ្នឹងតាមមាននិយាយទៀតអត់និយាយច្រើនអត់និយាយកប៉ិចច្រើនដែរពេលនេះអង្គុយស្ដាប់អត់ទេណាមួយមានអារម្មណ៍ថ្ងៃនេះដូច training ឡើងវិញហ្នឹងឫសាមយៈហ្នឹងកប៉ិចរឿង Raven និយាយច្រើនហ្នឹងសូមបញ្យល់អ្នកទាំងអស់គ្នាកប៉ិចមិនមែនគ្នាយើងនិយាយតិចគាត់និយាយច្រើនទេឫសា Raven គឺពេលណាដែលគាត់កំពុងតែចូលប្រធានបទរៀងក្តៅអញ្ចឹងពួកខ្ញុំអត់លូកទេយ៉ាតែពេលយើងមើលទៅដូចគាត់និយាយច្រើនម្នាក់ឯងហ្នឹងក៏ប៉ិតអត់ទេពេលខ្លះយើងរៀងខ្លែមដែរហៅលោកដែរប៉ុន្តែយើងវាគាត់ថាឲ្យគ្នាចាប់ទៅទៅកុំឲ្យញ៉ៃញ៉ៃតែណាមួយ Raven មនុស្សប្រកែនិយាយព្រោះគាត់ធ្លាប់ទៅទីកន្លែងដូចម៉ូតូវាពងវល់ជក់ពងក្តៅយើងដល់យើងក៏ចាប់ប្រាំងឆ្ងក់ម្ដងដួលប្រកាច់ទៅព្រោះ Raven ហៅកន្លែងទំនុកឃ្លៀឃ្លោងចូលកើតឆ្លងបានមកប្រធានបដ2មកប្រធានបដទៅប្រធានបដ smooth ដែរបើយើងចូលមកឥឡូវឃើញមើលយើងអត់ឲ្យប្រធានបដលបបបបតែអីខ្លះដែរមើលថាកាត់ឈួតមកអាយអា time stamp យើងហ៎ច្រើនទីមុនទៀតនិយាយពីអីខ្លះតែលយតែលយតែមើលឥឡូវមានអី update ទៀតដែលយើងក៏ទៅចូលម្នាក់មួយម៉ាត់ម្នាក់បានទេដើម្បីបញ្ចប់មើលមានអូការងារជាមួយគ្រូអានឹងក៏បានក៏គូនិយាយចូលផតខាសដែរយើងកាលមុនយកមានគ្រូឥឡូវយើងមានគ្រូគ្រូនឹងមានអីគេមាន editor មាន graphic មានអ្នកធ្វើ short នេះយើងគិតមិនដែរ experience យើងមករយៈនេះមកផ្លាស់ប្ដូរគេខ្លះអត់មានអីគេវាអរគុណទៅកាន់ពួកគាត់ដែរព្រមមកវិទ្យាពួកយើងដែរពួកយើងមិនមែនជាក្រុមហ៊ុនដែលមានប្រាក់ខែពួកគាត់បានច្រើនទេតែពួកយើងចិត្តដាច់បាយដែរអញ្ចឹងពួកយើងក៏តសារចំពោះការចូលរួមរបស់ពួកគាត់ដែរមកលំបាកជាមួយពួកយើងហើយជារឿងមួយទៀតគឺងាយញ៉ៃបងដោយសារតែទីមួយយើងអត់មានគ្រូពីមុនទេយើងយកមកមុនដំបូងធ្វើចេះដូគឺដូច្រើនតែដោយសារយើងទីមួយដែលយើងមានគ្រូដើម្បីយើងចង់ដឹងថា flow នៃការងារយើងនឹងមានគ្រូមួយតោះលេងហ្នឹងវាមិនតែអញ្ចឹងវាដូច្រើនតែពួកគាត់ធំបានហ៎ហើយពួកយើងក៏សំជាស្រ័យហ្នឹងនៅពេលដែលយើងចាប់ដាំយកគ្រូដំបងហើយយើងចាប់ដាំជំរុះហ៎ពួកខ្ញុំនិយាយមែនពួកខ្ញុំក៏ស្ដាយដែរតែលុយរបស់ពួកយើងលុយវាទុបអត់ជាប់មកថាពួកខ្ញុំនៅចាំឈួយហ្នឹងថាលុយវាបាត់ចិត្តគឺលីមីតខ្លាំងមែនតើហើយពួកខ្ញុំអត់ភ្លេចទេអ្នកដែលធ្លាប់ឲ្យយើងនៅពេលដែលថ្ងៃក្រោយពួកយើងមានសមត្ថភាពមានលុយយកមកវិញអញ្ចឹងទៅនិយាយមិនភ្លេចនិយាយមានលុយមកនិយាយមានលុយតែយើងគេហៅគេនៅក្នុង process មួយដែរណាអត់លុយអត់លុយវាអត់ទេប៉ុន្តែយើងចង់គេថាយើងអត់មិនមែនជាលក្ខណៈដែលថាយើងបោះលុយម្ដុំមកអញនឹងធ្វើវាទៅជាក្រុមហ៊ុនមួយប៉ុន្តែសួរថាយើងមានដែរមានបទពិសោធន៍ធ្វើអាការងារ creative ជាក្រុមយ៉ាងអត់ក្រុមហ៊ុនយើងគឺដល់ពេលណាត្រូវការលុយយើងបញ្ចូលតិចតាមដល់ធម្មតាគេមានលុយម្ដុំធម្មតាគេមានអញ្ចឹងគេຕົករ៉ាន់មួយឆ្នាំពីរឆ្នាំអីចឹងណាតែយើងមានបណ្ណាដើរទៅណាគេមានសមោមួយនៅពីក្រោមហើយយកលុយតយើងថ្ងៃណាដាច់លុយអារម្មណ៍ហ្នឹងលើងាដែរសឹងមិនថ្ងៃមុនប៊ីសូនឡែប៊ីសូនអញ្ចឹងអ្នកអត់នេះមើលទៅថ្ងៃណាផតខាសយើងស៊ីចេកអាហ្នឹងយើងអត់លុយហើយចាំបានថាពួកយើងកោតសារមួយទៅកោតសារចំពោះ client ដែលចូលរួមមក start up មួយពួកយើងដំបងដែលអាចមកធ្វើការជាមួយពួកយើងបានសេចក្តីទុកចិត្តហ្នឹងបាក់យកបាក់ទទួលបាក់ទទួលបាក់ស្វែងរកចឹងរក client ដែលមកជាមួយពួកយើងដំបងគឺពួកយើងឲ្យតម្លៃខ្លាំងមែនទែនដោយសារតែអាចទទួលយកពួកយើងបានមើលអីគេ Winchel អឺសូមមកមកបាក់ shout out សូមអធិស្ឋានប៉ុន្តែ link គឺនឹងមាននក្នុង description រហូតអត់ផ្លេចទេអូ shout outto Winchel គឺជាអ្នកដែលឃើញយើងដំបូងមកនេះហើយ shout out Winchel មួយម៉ាស្ងាត់មែនអើយនិយាយទៅរឿងអ៊ីនធឺណិតណាឲ្យរងថ្ងៃបើសិនជារើសខុសក្រុមហ៊ុនណាយើងនិយាយស្រួលស្ដាប់ហ្មងវា
បាទរឿងសវិសរឿងអីតែចំពោះ Wing Channel មួយគឺគាត់ខ្លាំងអារឿងសវិសហ្នឹងហ្មងហើយរងថ្ងៃគឺសំខាន់មិនបាច់តែថាអ៊ីនធឺណិតអីក៏ដោយឲ្យតែរឿងសវិសអនគឺពិបាកទួយកបានណាពេលដែលយើងមានបញ្ហាមានអីគឺអត់មានជំនួយតែ Wing Channel គាត់ធ្វើបានរឿងហ្នឹងមួយលោចបាទសូមអរគុណទៅកាន់ Wing Channel អ្នកទាំងអស់គ្នាអាចស្វែងរក page របស់ពួកគាត់បាននៅក្នុង description ខាងក្រោមឥឡូវយើងនិយាយរឿងគ្រូហ៎គ្រឿងគ្រូមានអីទៀតយើង flow ការងារយើងមានអារម្មណ៍ថាពេលយើងថតវីដេអូឥឡូវវីដេអូធំធំវាស្រួលបានយើងច្រើនជាងមុនអត់ច្រើនច្រើនណាស់ច្រើនច្រើនណាស់ច្រើនណាស់យើគ្រូរបៀបដូចនៅលើយើងយកប្រើច្រើនកិច្ចការងារកិច្ចការងារលើគឺអ្នកទាំងអស់គ្នាគ្រូនឹងគឺជួយពួកយើងបានច្រើនយើងធ្លាប់តែពីមុនរត់ទៅរត់ទៅមកយាឥឡូវគឺអាចឲ្យពួកយើងមានពេលលេងហ្គេមមានពេលជែកគ្នាអត់ប្រយោជន៍ច្រើនបាទឥឡូវយើងពេលដូចខូឃីងឆោហ្នឹងគឺយើងឆោនៅក្រោយតែចាំថតវិញយារុំគ្រូយើងគឺជ្រើមជ្រុំជ្រើមជ្រុំរហូតដល់ឆេះអាឡូអស់មួយអត់ឆេះណាអត់ឥឡូវមូលហេតុមួយទៀតខ្ញុំគិតថាយើងមានគ្រូគឺដេសាអីយើងត្រូវដើរតួជាតួអឺកាលមុនយើងតួផងយើងអ្នកថតផងយើង production ផងយើង director ផងអីគេទៀតយាអ្នករៀបប្រាប់ផងនិយាយទាំងអស់អូយច្រើនតែតែតោះលេងសម្រាប់រយៈពេលមួយឆ្នាំយើង switch ពីយើងដៃតទេមកដល់ឥឡូវលឿនណាអញ្ចឹងមកខ្ញុំសុំទៅសារអ្នកនៅលើតុកនេះអ្នកនៅស៊ីមៀបហើយគ្រូយើងតែតែរៀងខ្លាំងដែរហ្នឹងមិនធំដែរណាតែរយៈពេលមួយឆ្នាំនេះគឺវាយគ្នាចង់រាល់ថ្ងៃបាទឆ្លោះគ្នាវាយគ្នាកាប់គ្នាមានគ្រប់រសជាតិមានមកច្រើនមែននិយាយតែដេកបាត់ហ្នឹងមានអូយមែនណាឯងនឹកឃើញមួយហែបើសិនជាមានអេពីសូតមួយយើងធ្វើអឺយើង reflect បាទឯងយើងនាំនេះទៅអង្គុយរាប់បទពិសោធន៍អាជូចត់មួយគ្នាពីធ្វើដំបូងមកដល់ឥឡូវវិញប៉ុន្តែទៅធ្វើនៅអានោះឥឡូវលើក trailer មកខ្លះខ្លះមកហើយធ្វើហុកមួយធ្វើហុកមួយតាក់ទាញឲ្យគេចាំមើលអេពីសូតគាត់អេពីសូតហ្នឹងនិយាយតែរឿង internal តោះលេងខ្ញុំធ្លាប់មានគេនិយាយនាំគេ comment គេថាចង់ឲ្យពួកមកឲ្យធ្វើ podcast ជុំគ្នាមួយដែរនិយាយពីការចាប់ដើមរបស់ពួកយើងនិងការបញ្ចប់របស់ពួកយើងអាមានការចប់ហ៎ឡោះឡោះមកទីការចប់និយាយទៅវិញចាប់ពីក្រុមហ៊ុនបានការចាប់ដើមមកគេចង់ក្រោយវិញចុះច្រឡប់និយាយពីការចាប់ដើមរបស់ពួកយើងមកដល់ឥឡូវវិញដល់ឥឡូវហីតោះលេងយ៉ាងគេថាឈ្មោះមកដល់ឥឡូវនេះអត់មានបញ្ចប់ទេមានតែមុខយាយហុកមួយគេតាក់ទាញមកអានិយាយពីប្រវត្តិនេះឯងឥឡូវនិយាយអាយើងមានអាប់ដបងតើនិយាយចាំនិយាយហុកគេមួយនិយាយមានអាប់ដបងវាផ្លេចបាត់ហើយផ្លេចបាត់ហើយឯងមានអាប់ដបងចាំអត់ផ្លេចអាម៉ាញ់ចុះអាមួយហ្នឹងវារឹកវាចាទៅនិយាយវារោវាអត់មើលមុខយើងតែបើយើងគួរចែកទៅយើងធ្វើអេពីសូតហ្នឹងយើងអត់មកដល់យើងអត់ធ្វើធម្មតាយើងនិយាយបណ្ដាយើងមានវីដេអូមានអាយើងមានរូបភាពផ្ទុះចេញមកអញ្ចឹងដាក់ screen screen មែនតែអេពីសូតនេះខ្ញុំអត់ចង់ឲ្យយើងធ្វើឲ្យយើងចាញ់ឯងខ្ញុំចង់ឲ្យទុកឲ្យសម្រាប់ថ្ងៃពេលដែលដល់យើងគៀកពេលដែលយើងត្រូវមានកម្មវិធីមួយចង់យើងឲ្យ special អ្នក top fan ឬមកក៏យើង select audience គាត់ទៅមើលផ្ទាល់ 100k សាប់ណាចាក់មើលអូទៅជួអង្គរមែនជួអង្គរមែនអត់ទេយើងមាន venue របស់យើងចូលធ្វើតែយេហើយដល់ពេលហ្នឹងយើងត្រូវសុំជំនួយឯងពីអ្នកដែលចាប់អារម្មណ៍ sponsor venue sponsor space please everything from darling យើងជួលហើយហើយយើងសុំឲ្យគាត់មើលកោដដៅឃើញកោដដៅរបស់ពួកយើងចង់បាន event មួយដែលយើងអបអសាតចំនួនឬក៏ញើសឈាមយើងដែលយើងធ្វើហ្នឹងមកប៉ុន្តែយើងមានរបស់ពិសេសដែល online គាត់មើលអត់កើតតែទៅផ្ទាល់អឺពិសេស unique តែ special event លក់ឌីអឺឌីឌីនឹងបានអ្នកមកទៀតនិយាយរំទៅឥឡូវគឺពួកយើងប្រហែលយ៉ាងថាដល់ពេលដល់100,000 subscriber យើងនឹងមាន event មួយប៉ុន្តែ event ហ្នឹងគឺពួកយើងមិនរៀបចំគ្រាន់តែ event ពួកយើងមានរបស់ច្រើនដែលនឹងត្រូវបញ្ចេញតែប្រហែលប៉ុណ្ណឹងបាទតែតើអ្នកទៅបានបានទៀតអាហ្នឹងអឺណែឥឡូវមើលនេះបណ្ដានេះមើលនេះបណ្ដាណានេះលីកបាត់ហើយលីកបាត់ហើយតែបើសិនជាយើងអាចធ្វើអេពីសូតហ្នឹងមែនឡយអាយើងនិយាយពី internal ប៉ុន្តែខ្ញុំអត់ដឹងអត់ហ៊ានតាអ្នកទាំងអស់គ្នាកម្រិតណាប៉ុន្តែអាហ្នឹងអាចជាអេពីសូតមួយដែលយើងហៅថាបញ្ចេញអារម្មណ៍ពិតរៀងខ្លួនអាហ្នឹងឡយវាអាចថាជាពេលវេលាដែលយើង special សម្រាប់យើង move on ទៅ
ទៅមួយ level ទៀតទៅមួយ version ទៀតអារម្មណ៍ដែលតោះលេងជួបគ្នាដំបូង meet up ដំបូងបង្កើតមិនបានតោះលេងកើតមកហើយអាពេលធ្វើការជុំគ្នាមាន moment អីកើតឡើងមានអាពេលណាសុបាយពេលណារោគរ៉ាអាពេលណាអីហើយមានអាពេលណាដែលគ្នាយើងមើលទៅលុកមានអីបាក់ដល់ថ្ងៃហ្នឹងដល់ថ្ងៃហ្នឹង add គ្រូយករោអនឡាញ scroll history មើលតិចឃើញសុបាយសុបាយហ្នឹងឯងជួបគ្នាដូចស្អីចុះនិយាយថាគ្រប់ឆាតហ្នឹងតាំងដើមមកហើយ add ចូលវិញអត់មានលុបទេអ្វីដែលអត់ទេ scroll មើលគឺនៅឃើញអត់ឯងគាត់ថាអា messenger ហ្នឹងអត់អី discord ឯងសល់ដល់ឥឡូវតាំងពីថ្ងៃដែលយើងសេហាយគ្នាដំបូងហ្មងចុះមកដូចនេះឥឡូវពងតាក់ទាញគេនេះអត់ដល់យើងច្រើនបាច់តោះនិយាយដល់កម្រិតណាដែលយើងមានផុសតាំងមានវីដេអូអាហ្នឹងដូចអាហ្នឹងដូចសារព័ត៌មានគេដាក់វុកកញ្ចក់មានវីដេអូផុសអាប់ឲ្យគេមើល reference អូដល់កឡើយឡើយទៅពេលខ្ញុំគិតដល់ concept ហ្នឹងឡូយើងយកវាទៅធ្វើនៅថ្ងៃដែលយើងអបអសាត milestone របស់យើងបាន100ហើយគេ 100,000 ណាយា 100,000 100,000 ចំនួនអ្នកជាវបើសិនជា 100,000 អ្នកនរនេះអាចគិតថាវាតិចមែនតែសម្រាប់ពួកខ្ញុំដោយសារវីដេអូមួយដែលពួកខ្ញុំចាញ់វាគ្រាន់វាមិនមែនគ្រាន់តែថតឲ្យហើយទេញើឈាមវាញើឈាមច្រើនអញ្ចឹងតម្រុំដែលពួកខ្ញុំបាន 100,000 ហ្នឹងគឺពួកខ្ញុំគិតថាអា 100,000 ហ្នឹងគឺវាមានតម្លៃសម្រាប់ពួកខ្ញុំមែនទេដល់ពេលដល់ថ្ងៃមួយ special មែនតើថ្ងៃមួយដែលយើងលើកអាផ្លាក YouTube ឲ្យផ្លាក់ហ្នឹងគឺត្រូវតែមានតម្លៃខ្លាំងអត់ទេមែនតើអារបស់ណាដែលប្រឹងងាប់រស់ចាបានមកបណ្ដឹងអូអូខេអានឹងបានលុយអ្ហាចុះអាប្រឹងអត់បានលុយទេវាលុយចាប្រឹងបានលុយលុយលុយទៅប្រឹងអត់បានលុយសោះអត់ពេលប៉ុន្តែឯងនៅតែគិតឯងនិយាយចឹងត្រូវអត់ទេ content យើងមានលុយខ្លះអត់លុយខ្លះអត់អបាយមានលុយពេញហ្មងអត់កើតទេ content ណៃហ្នឹងកើតជា content សាក់លុយហើយឯងដែរឃើញហ្នឹងតិចទៀតតែមាន2000សូម្បីតែតិចទៀត content តែយើងហ៊ានតែធ្វើច្រើនតែធ្វើពីគេច្រើនហ្នឹង content ឯងសាក់លុយហ្មងតាសលេងក៏មានដែរមានតែសត្វតៃធមហ្មងឯងចង់ធ្វើអីចេញសត្វតៃធមមកសោកខ្មៅខ្មៅសត្វតៃធមទៀតចេញតែកាយវិការមកហ្មងចេញតែកាយវិការសង្ស័យសលេងត្រូវគេបញ្ចូលឲ្យទៀតអូនឯងធ្វើមកតែតាមបងអូផតខាសហ្នឹងលោកគ្រូទៅផប់តែមាត់បានទេចឹងអើចុយមិនបានមកអីតោះយើងតែមកឲ្យទៀតទៅម្ដងចាំម៉ៅមកវិញទៅទៀតទៅម្ដងបងយើងនិយាយទៀតនិយាយច្រើនចាំកាត់វាដល់និយាយទៀតអូអេមកខមែនតោទុយក៏មិនមានឡងមួយចៃនិយាយថាអាហ្នឹងអាហ្នឹងមួយបាទមួយពីរទេឥឡូវ password ទីគេនេះអរនេះឥឡូវខ្ញុំតខមមិនឲ្យមួយគេចង់បាន podcast ប្រពន្ធតោះលេងទាំងអស់គិតមិនដែរអាខមមិនឈ្មោះអីអីឈ្មោះអីសួយសំឡានផាំងផាំងខេងសៃយើងប្រាប់តែប៉ុណ្ណេះទេថាបើតេតតមកបច្ចេកខ្ញុំនិយាយដើមមកភ្លាបអើយពួកយើង plan តាំងពីគាត់តខមមិនហ៎តែគ្រាន់ថាយ៉ាតង់ដល់ពេលចាំពេលវេលាមកឥឡូវមានអីមួយបន្ថែមមួយមានខមមិនមួយពី user ដែលគាត់អឺរបស់ស៊ីមកបិទបងគេមើលមួយទៀតអត់គាត់អត់តរីណេមអាមួយហ្នឹងបញ្ចប់ឈ្មោះ @7jellyjune អីណានេះគាត់ខមមិនថា podcast លើក្រោយចង់ឲ្យបងធ្វើ podcast បោះតង់ក្នុងព្រៃឯងប្រើ plong តែវីដេអូកាមេរ៉ា360ឯងដាក់មួយចាំដាល់ជុំគ្នាចឹងអាចលយអត់ទេលយ idea ស្អាតតែចង់ទៅមកចង់ភៅហើយសេវារៀបចំហើយបើឥឡូវបិទផុសហើយសុំថែមមួយទៀតទេអឺឃើញមានគ្នាយើងមួយចំនួនគាត់ comment ថាបងពួកបងមាន Spotify ដែរពួកខ្ញុំមានយូរហើយហើយ Spotify គឺចំនួន download ក៏ច្រើនដែរហើយបើសិននិយាយថាខ្ជិលមើលវីដេអូចង់ស្ដាប់លើម៉ូតូលើឡានអូពួកខ្ញុំពួកខ្ញុំនិយាយមែនស្ពះអរគុណអ្នកទាំងអស់គ្នាបាទដោយសារអ្នកនរគ្នាគឺ Spotify ពួកយើងគឺបាន top 1មិនធម្មតាណាស់អត់ពួកខ្ញុំអត់ដែរសម័យទេហើយក៏យើងមិនមែននិយាយនឹងយកលេខនឹងទៅអួតអ្នកទាំងអស់គ្នាប៉ុន្តែ Spotify គឺគ្រាន់តែជារបស់ដែរពួកខ្ញុំដាក់ដោយសារមានអ្នកសំណុំពពួកខ្ញុំចាំថា comment ដបងតាំងពីយើងធ្វើតោះនិយាយនឹងបងមាន Spotify អត់ខ្ញុំចង់តាម online ប៉ុន្តែអា content លើ Spotify នឹងជួយមែនណាព្រោះឯងបើកឡានពីសៀមរាបមកពេញពី episode ភ្លេចខ្លួនចាំដល់ពេញបាទអ្នកអស់នេះអាចអឺដូចបងអ្នកគាត់និយាយមិញថាយើងប្រាប់លេខអ្នកអស់នេះគឺមិនមែនអួតទេគឺយើងប្រាប់ហ្នឹងគឺដើម្បីឲ្យអរគុណអរគុណដល់ work hard របស់អ្នកអស់នេះដោយសារតែលេខនេះគឺបានដោយសារអ្នកអស់ស្ដាប់ទេមែននេះដោយសារពួកយើងធ្វើនេះអ្នកអស់ស្ដាប់ចឹងបានវាបានលេខហ្នឹងចឹងអរគុណមែនតើអ្នកទាំងអស់គ្នាហើយបើសិនជាអត់ទាន់ like subscribe ទេនៅក្នុង YouTube Facebook ដាក់ see first ផងបាទហើយអេផ isode ថ្ងៃនេះផាជិះត្រូវចប់ថ្មនេះហើយដែលឃើញហូបហើយបាទឃើញហូបគឺទៅហើយបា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 យអ្នកទាំងអស់គ្នាសូមអរគុណជួបគ្នានៅអេផ isode ក្រោយៗទៀតបាទ
Sí. Raven ơi nơi khai xiêm riêm từ đó lịch priêm xôi mà lết thế na lịch tiếng kê lịch tiếng nẹp xa Raven ơi cho hang ruột ngay chết rô lì hai phù măng xóm lạnh xóm mây ăn nhanh có miên xóm cháy เอาเร่บันเอ้ยปะปันบ้านได้